ខ្ញុំនិយាយតិចបានខ្លាចអត់លើដល់ពេលចឹងឲ្យលោកយកខ្សែនេះមានរឿងអីទេខ្ញុំនិយាយពីរឿងរឿងគ្រូស្រោចទឹកស្រាប់និយាយមកច្រើនដងហើយរឿងគ្រូស្រោចទឹកហ្នឹងមិនមែនមិននិយាយទេសម្រាប់ញោមអ្នកចូលមើលអាត្មាគិតថាអាចយល់ឲ្យច្រើនប៉ុន្តែឃើញថាអ្នកស្រុកយើងនៅតែរវល់រឿងហ្នឹងអត់លែងអាត្មាចង់និយាយពីបញ្ហាហ្នឹងហេតុអីបានចឹង ថាស្ដាប់បានណាខ្ញុំប្រាប់ប៉ុញោមមកអាត្មាចង់និយាយពីរឿងហ្នឹងតិចរឿងអ្នកដែលចូលចិត្តទៅឲ្យលោកស្រោចទឹកហ្នឹងណាពេលដើមឡើយអាត្មាក៏ធ្លាប់មានចំនួនក្នុងរឿងហ្នឹងដែរកាលនៅវិក្មេងចេះតែយល់ថាពេលទៅស្រោចទឹកទៅវាជួយដោះចង្រៃដោះអីរបស់ខ្លួនអញ្ចឹងពេលណាតែក្តៅក្រហាយក៏ហល់ក្រហាយអីពិបាកចិត្តពិបាកអីហ្នឹងមានរឿងមិនស្រួលចាប់ដើមនៅឃើញ ថាប្រកាសជិះមានស្អីនឹងជិះហេតុបណ្ដាលមកវាខាងក្រៅដល់ពេលចឹងសង្ឃឹមថាទៅវត្តលោកស្រោចទឹកឲ្យទៅវាបានធូរស្បើយខ្ញុំត្រូវដឹងណាអ្នកដែលទៅស្រោចទឹកនឹងភាគច្រើនចឹងទី 1 គាត់ចេះតែយល់ថាខ្លួនគាត់នឹងកំពុងតែចង្រៃឧបទ្រពណាវាចូលហើយដល់ពេលទី 2 ហ្នឹងគាត់យល់ថាម៉េចគាត់យល់ថាលោកសងណាលោកដែលនៅវត្តហ្នឹងលោកមានសមត្ថភាពក្នុងការបណ្ដេញនៅរោគឧបទ្រពចង្រៃរបស់ខ្លួនចេញបាន ຈັ່ງບານທີ່គាត់ເຈັ່ງແຕ່ຊື່ເຕືອນນໍລະດໍຕໍແມ່ນແຕ່ຍົກເກິດເມືອສົມໃບຖ້າມັນແມ່ນຊິແນ່ບູກໍໄດ້ມັນແມ່ນຊິແນ່ບູກໍໄດ້ឲ្យແຕ່ເຈັ່ງສ້າວຕຶກນັ້ນບໍ່គាត់ຊື່ໄດ້គាត់ເວມັນສໍາຄັນໃນເລື່ອງບູມັນບູສໍາຄັນຕ້ອງວ່າຖ້າឲ្យຕະປະດັນຈັ່ງໃດຂອງគាត់ບານຍົກເຄີຍຕິດອີ່ໄດ້ສັກໂຕແດ່ຍົກມະແນ່ນໍຍົກບັນນານັ້ນເຄີຍគាត់ລົງຊີບ
ើឯងការនៅបុកក៏រកស៊ីបានសឹកទៅទឹកពីងតែមកពីងទៅបាច់ដូចបាច់គោហ្នឹងមើលគាត់បាច់គាត់បាច់យកបាច់យកដូចមិនចាំបាច់ត្រូវខ្វល់ខ្វាយត្រូវសោតត្រូវបចុះបល័យប៉ុណ្ណឹងបាច់យកបាច់យកក៏រលួយបានដែរនឹងដីសាយដីសាអ្នកស្រុកហ្នឹងគាត់យល់ថាចង្រៃនៅក្នុងខ្លួនរបស់គាត់ហ្នឹងត្រូវបានជ្រះទៅដោយទឹកហ្នឹងបាទនៅក្នុងសម័យពុទ្ធកាលខ្ញុំក៏ធ្លាប់មានអ្នកអញ្ចឹងដែរអ្នកមានទឹកថេបែបហ្នឹងមានព្រាមខ្លះហ្នឹងគាត់ព្រឹកឡើងពួកព្រាមកាលតែពួកដេតថៃពួកព្រាមហ្នឹងគាត់យល់ថាខ្លួនគាត់ចង្រៃហ្នឹងវានៅក្នុងហ៎ហើយមានអាខាងក្រៅអាវត្ថុខាងក្រៅហ្នឹងជួយដោះចង្រៃគាត់បានដល់ពេលអញ្ចឹងព្រាមខ្លះខ្ញុំដឹងគាត់ធ្វើអីដែរព្រឹកឡើងគាត់ចងក្បិនគាត់ដោះអាវគាត់ចុះទៅទន្លេកុងគាចុះទៅទន្លេកុងគាគាត់ត្រាំមួយថ្ងៃ3ដងមួយថ្ងៃ3ដងចុះងូតពេលព្រឹកម្ដងអាថ្ងៃម្ដងល្ងាចម្ដងគាត់ធ្វើតែអញ្ចឹងគាត់សមាធិយ៉ាងមាំមុនសំបីនៅតលើខ្ញុំញោមណែនៅសតទៅទីឃើញតលើណែនៅចុះត្រាំទឹកតែគាត់យល់ថាទឹកទន្លេកុងគាហ្នឹងគឺហូរចេញពីប្របាទារបស់ព្រះព្រំអាទន្លេកុងគាហ្នឹងទន្លេស្អីដែលហូរនៅទីសពងាគេចោលខ្មោចហ្នឹងបិញទឹកបិញដីហ្នឹងគាត់ថាហ្នឹងអាហ្នឹងជួយដោះចង្រៃគាត់បានហើយទន្លេហ្នឹងវាទឹកក្តៅក្តៅខ្ញុំអាទន្លេកុងគារបស់គាត់ហ្នឹងទឹកក្តៅក្តៅទន្លេគេហ្នឹង
bơ tam ប្រវត្តិរបស់តលេហ្នឹងវាចេះអាត្មានិយាយទៅតាមកម្ពីតិចអាតលេគង្គានៅទីដែលវាក្តៅក្តៅណាគេចំណាំតងូចហេតុបានតលេវាអញ្ចឹងអញ្ចឹងខាងក្រៅតិចតលេហ្នឹងវាហូរចេញពីជើងភ្នំហើយនៅក្រោមភ្នំហ្នឹងទៅតាមកម្ពីដែលលោកបានសម្ដែងមកហ្នឹងណាព្រះរហនលោកបានសម្ដែងទុកហ្នឹងព្រោះលោកធ្លាប់ឃើញលោកដឹងនៅក្រោមភ្នំហ្នឹងវាមានស្ទឹង2ស្ទឹងអាចហៅទឹកដក់នៅក្រោមភ្នំគេហៅថាស្ទឹងតប៉ោទាអាស្ទឹងតប៉ោទាហ្នឹងវាក្តៅវានៅជើងភ្នំហើយដល់ពេលទឹកហ្នឹងវាហូរចេញពីជើងភ្នំហ្នឹងមកវាតម្លាក់ទឹកវានឹងចេញមកក្រៅអាស្ទឹងតប៉ោទាហ្នឹងហេតុបានវាក្តៅព្រោះនៅក្រោមភ្នំហ្នឹងវាស្ទឹងតប៉ោទាវានៅពីលើចំអាចំនរុនិយាយទៅខ្ញុំថានរុនឹងនៅណាទៀតឡើយនៅរងមែននៅណាទេនៅផែនដីហ្នឹងវាត្រូវបានដុតដោយកម្ដៅផែនកម្ដៅខាងក្រោមណាឥឡូវយើងមិនថានៅរុយើងថាមិនយើងថាស្នូលផែនដីដែលវាក្ដៅវានៅពីក្រោមអាស្ទឹងតប៉ោទៀនវានៅពីលើដល់ពេលវាងុំយូរយូរទៅវាក្ដៅអាទឹកហ្នឹងដល់ពេលទឹកវាហូរចេញមកក្ដៅក្ដៅអ៊ុនអ៊ុនចឹងមកទឹកនានោះហើយអ្នកស្រុកនានជឿណាព្រឹកឡើងចុះទៅងូតហើយខ្ញុំនៅតឥឡូវនេះវាគួរដល់ការគិតថាប្រសិនបើទឹកទលេដែលគាត់ងូតទៅនឹងវាអាចជំរះបាបជំរះចង្រៃរបស់គាត់ទៅមែនបើអញ្ចឹងពួកត្រីពួកអណ្ដើកទាំងឡាយដែលវានៅក្នុងគិតមិនពួកត្រីពួកអណ្ដើកពួកឯដែលនៅក្នុងគោក្ដីនោះវាប្រកាសថាវាប្រកាសជាអស់ចង្រៃទៅបាត់ហើយវាអត់គិតអញ្ចឹងអានឹងដីសាយដីសានប្រើក្បាលគិតដោយតែអ្នកស្រុកយើងសពថ្ងៃនោះសពថ្ងៃនឹងយល់ថាទឹកពីងរបស់លោកនឹងបានអីនោះជួយជំរះចង្រៃរបស់គាត់ក្រគាត់ទៅឲ្យលោកស្រោចទឹករកស៊ីមិនបានគាត់ទៅឲ្យលោកស្រោចទឹកនៅមួយគ្នាមិនយល់ចិត្តគ្នាមានរឿងមិនស្រួលគាត់ទៅឲ្យលោកស្រោចទឹកអាក្តៅខ្លួនផ្ដាសាយនឹងក៏ឲ្យលោកស្រោចទឹកមិនដឹងគេគិតស្អីគាត់វាទៅជាអញ្ចឹងអស់ទៅអញ្ចឹងបានជាការអាជីពនៃការស្រោចទឹកនោះណាហើយយំបាច់ទៅបន្ទោសទេបាច់ទៅបន្ទោសលោកថាជប់ស្រោចទឹកទៅតែជេរលោកអីឈ្នះទេខ្ញុំជេរលោកក៏ដោយខ្ញុំមរាយលោកប៉ាន់ណាក៏ដោយលោកនៅតែធ្វើរឿងចឹងព្រោះហេតុអីព្រោះអ្នកស្រុកវានៅតែស្រោចយើងមិនរវល់ប៉ះអ្នកស្រុកគេរវល់យើងគិតថាខ្ញុំមិនជឿទេរឿងចំចំមានប្រយោជន៍ស្អីអ្នកបោកតាយើងថាតែអញ្ចឹងប៉ះអ្នកស្រុកដោយច្រើនគេយកចិត្តដល់ពេលយើងហាមគាត់មិនបានហើយគាត់ទៅស្រោចទៅឃើញតែខ្ញុំមើលបានមើលវីដេអូដែរផុសទៅនោះទឹកមកពីងបាច់ឆាច់ឆាច់ឆាច់ទៅយកតាណាអស់លុយកាក់ស្រួលរកស្ងប់ធម្មការរបស់កោអាជីពអញ្ចឹងគេបានលុយចាយស្រួលទឹកមកពីងមកផ្ដាល់5,000 10,000នេះនោះហើយចុះរាប់សិបនាក់នោះបាយអស់តែកន្លះពីងខ្ញុំគិតមើលត្រង់ទឹកភ្លៀងក៏បានទឹកទលេក៏បានចំណេញប៉ុណ្ណាទៅអេចំណេញមែនតើមិនធម្មតានឹងដីសារអ្នកស្រុកល្ងងសម្រាប់អ្នកទៅស្រោចទឹកខ្ញុំយំដឹងថាហេតុអីបានជាគាត់ចេះតែជឿទៅក្នុងរឿងនោះដែរខ្ញុំវិភាគដល់ចិត្តរបស់គាត់ទីមួយអាត្មាប្រាប់មកពីគាត់នឹងមានមច្ឆាតតិគាត់យល់ថាអាទុកទោសទាំងឡាយណាឧបទ្រពចង្រៃនោះគឺកើតចេញពីរឿងខាងក្រៅពីក្រៅខ្លួនណាគឺបណ្ដាលមកពីអវ័យអវ័យក្រៅខ្លួនហើយវាតោងចំពោះគាត់វាតោងជាប់គាត់ហើយគាត់យល់មួយទៀតថាលោកឬអាចារ្យហ្នឹងគាត់មានសមត្ថភាពក្នុងការបដិញបដោះនៅឧបទ្រពចង្រៃនោះទៅបានសួរតើហេតុម៉េចគាត់គិតអញ្ចឹងព្រោះគាត់យល់ថាចង្រៃមកពីក្រៅអញ្ចឹងតែចង្រៃមកពីក្រៅអានអ្នកបន្សាបក៏មកពីក្រៅដែរមិនអញ្ចឹងទេតែបើប្រសាមពុតព្រះអង្គនិយាយមិនវិញចង្រៃក្តីឧបសក់ក្តីនេះគឺមកពីក្នុងព្រះអង្គនិយាយពីរឿងមនោទុច្ចរិតកាលណាអ្នកឯងមានចិត្តចង្រៃហើយកាយរបស់អ្នកក៏ចង្រៃដែរហើយតែកាយរបស់អ្នកចង្រៃសម្ដីរបស់អ្នកចង្រៃវានាំមកនៅហេតុចង្រៃនេះហេតុបណ្ដាលរបស់វានៅក្នុងទីបើអ្នកស្រុកយើងខ្ញុំជាពុទ្ធសាសនិកចង្រៃឧបទ្រពមកពីក្រៅអ្នកដោះចង្រៃឧបទ្រពក៏មកពីក្រៅដូចគ្នាដោយអំណាចនៃមច្ឆាតតិនឹងវាមានយ៉ាងស្រាច់ផងអាការត្រេះរិះខុសនឹងស្រាច់ផងហើយវាមានហេតុចៃដនខ្ញុំយល់ថាពេលតែចៃដនវាមានហេតុចៃដនល្មមមកជឿដែរដូចថាខែប្រាំងខែអីចឹងណាទៅដើរចូលឆ្នាំវាក្តៅនោះយើងដើរលេងដើរអីទៅវាលហេតលហកក្នុងចិត្តអាចជំនឿនឹងវារុញផងអាកាយនឹងវាក្តៅអាសេះអាសោះនឹងផងវាបោកផ្សំជាមួយនឹងទឹកពីងរបស់លោកនឹងទុកបានយូរផងវាត្រជាក់នោះហើយទៅឲ្យគេស្រោចឲ្យវាមិនស្រួលខ្ញុំមិនដូចយើងគិតងុយខ្លួនឯងណាពេលខ្លះយើងចង់ងូតទឹកដល់ពេលយើងគៀកទឹកគៀកអីបូមទឹកបូមអីទៅវាហត់វានេះបែកញើសទៅលែងចង់ងូតទៅអញ្ចឹងក៏មានពេលខ្លះចង់ងូតក្តៅហាវហត់
lô ta ai nâng thờ râu tật rộm ta ban tật ngũi nâng bạch như lên chọn ngũi. Còn đó bê dân tớ sạch sạch nóng chọn ta bông tớ, ta đó đã côn côi tớ. Tật biên lục tìm sạch phong nóng. Mình vào bà ấy tiệt, lược đầy ngũi của mình vào đón của mình vào lô nè chạy ai. Vì tớ gà chùm nưa bị khăn chất nóng vô thắng, ổ chẳng rái vì thơ bài chất đó. Ta phần hệ đang tổ hơi, ta phần hệ đang tập ra lời. Mộng bì cá chưa dân phong tớ là tật biên lục tìm chạy phong tớ, sợ chạy đó nữa. Sợ đường chạy đó là bần tôm bần xóm ạ. Ngồi nó bị sửa phong tới. Ngồi nó cho mà khai prang phong nó. Cho thò mà nó khai prang nguy tật sửa nó nguy tật cả ạ. Vì chạy bàn dù. Nên bà bạc xây. Bà bàn mơn chim này tới. Bà tôm bì ngồi cháu nhung. Bà tôm bì ngồi cháu nó còn bàn dù tha. Chẳng rái bạc tật bạc rồi. Vì chẳng á. Vì tự chạy cái. Vì tự chạy cái. Vì bà đào nó chất ở cất sửa. Mà đồ dương kà na cài ở xa bà xó. Chất nó chạy cất bà và đọc bề cài vì thì chạy bị sửa tới chạy thật cực thả bạc rụng đọc thật bà lai tạm ơn. Nhưng chưa chạy thật lơ cổ nâng tư. Sao mà đón, sao bị đón, sao chụp. Sao bây giờ tôi bạp thả ơ vì mình trâu tê thơ chăng nô. Anh đi mình trâu cơ buôn trâu cho bạp tê. Cả bất vì mên chăng thì có con nơi thầm mình chặt dấu. Anh đang về chăng nhau mô lô hai nền nẹ sao chật. Miền tăng bình tiêm này nhớ mây. Tăng bình xâm mây bà đẹp mà toa lớn. Và nó xâm mây môn miền nà sao chật tê kê chọc từng ngũi chật bằng. Cái châu tôi ngồi tất công kia nó. Nó phải màu xong mai dưỡng vào miền tất nó ngồi. Ngồi tất biển lùng thầy. Vì tất trình dân nhóm. À nâng cái hạ thả bằng bẹp và xong khóc lấy. Tạm bằng tất bằng bẹp và xong đôi thamai thọm dây chân. Lúc mình chú ý bàn tế. Cả tập bị cạp bởi dốt đang chú ý mong. Cả bằng bẹp và xong thì mùi con thả thư tiền cho bố lô tập nữa. Còn tại bệnh mình bằng riêng ai thư bôn cho mùi lô tế. Mình mình tháng trời thư bôn cho mùi lô xong mình thì. Còn bán bánh chạy chân còn bọn ta sao chúng tôi bị khổ xong để bỏ được sốt nóng cao thuê tiền cho bố lúc vì miền mà hạ của xong là chất khăn tập năng ảnh và tại bệnh bàn bằng riêng hạ trời từ thứ bốn mươi lúc thì ca từ phần bẹp và xong nóng tìm mối nước ban trăm tay chặt thả lúc thì sài bọn tới không lại lưu bị nặng ca sài bọn nữa thì là sài trong dây thả vị trí độc đa này của xong là chất phần mềm mà đây thả to thứ bốn mươi lúc thì mềm trong này đó về ca phần bẹp và xong chúng nói tì phí nóng còn thả chập vô lúc chưa cầm ru nóng ca ru nhắn cho đọc về chúng nói tị bấy nó cứ sài ca phần dùl vì lúc tập đăng thể xong chúng lại đăng thì ca phần bẹp và xong trai đăng dăng nhầm dăng bàn trai bộ thật xa xa nó cua từ dùl về chỗ đầu lúc và nó sọc thằng ấy chỗ đầu lúc nó dừng khẩm à chạy thần đặc thật bàn đi bàn luôn bàn xài cả tha tư bàn bò tư bàn lệ chất nào tư bàn bà lây tư bàn ấy tư là tự bàn đang sla tiết gì sla chị ao có cái quạt prom này bàn từ các bàn mà thuộc mà thiền chế y chang mong có thà quạt miền tây rồi sau đấy bàn lục sỏi từ áo y chang tư rồi thà quạt châu từ đầu lục sọc ngay nó có thà quạt bàn lang thản xua quạt bàn từ là pin ăn ấy chang này chặt bỏ quạt cuội màu tăng bị tiền chong đọc về chang ca châu từ đầu bằng pẹt lục quạt bàn thì bị giỏi tiết sọc này nữa dù dù tới khâu tới màu bình nhôm bật dùn tạm bất cả châu từ đầu lúc miền châu từ lần này đối tham bàn dây chẳng trầm tài thoại tiền cho bộ lốt tập đấng do lưu chưa cầm rú nông ca bạn để bạn nông ca riến hơi đấng chập do ông nữ chấm nét đăng pi lốt tập đăng tê tạ bay đăng tê nhung bay chấm loại đăng tê nhà nông bột thẹ sang khen sang nang cái chám ít cứ miền này chẳng và nó sọc ngay châu chân á sầm rạp nhôm nè châu mới tham đăng thay nhôm mình từ chưa tới rừng sau từ sau ấy nông phần hiệp chợ sau đây dương khơi thay nè sọc dương chưa chả à bánh hà tròn ấy tròn thả mau bị miền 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 đẹp phải vô thả mấy này miền đẹp phải vô đó đẹp prap của miền này đẹp bao bằng hai của miền này còn tại đây phải chia bánh hà lên nâng tia ta mà vô lứa thả mau bia sầm lên vì mình lựa đo cọt dương chia thả mà dương thả kiểu dây cao cao của đọc năm ta hỏi đẹp phải vô đẹp prap của nà này mền mình miền đẹp mình prap còn ở vậy đây sầm khăn cứ đẹp sọc dương nó chia chia đẹp sọc môi chầm lại đây mình châu chất ca sạp mình nghe châu chất ca sạp đấy nhung đọc về dương dương dây dây sầm lên vì lựa đo cọt này cũng toàn chế đo thà lư đo quạt hay quạt mình bị cha na tiệt này vẫn được bài hà trong năng tiệt lư đo thì chị hái mình bị cha na tiệt nó bị dập mà dài và là dập lư bị năng tiến là rìa rèn chừng về chị hai rìa rèn đo ca bị cha na tiến cứ quạt lư rồi còn tại mà sao biết thế nhôm khơi thì thà bao với trụ bao ấy sập ngày nó thì thà quạt sập cho chuôn ca tới quạt chế thà bao thì quạt bao bọc với trụ bọc ấy nó sập po làm miên là gì ra in tích tơ sập đi sập luôn bởi ta ta chúng ta tôi có đập đi là chấm riêng bổ ra đây chẳng bao quát tôi có tạm đà này là dây dây có đập để nào đây chẳng bao là về dọc ngày cái miền tù tố còn mưa tả rừng hiện thay được ấy đúng đấy
ឲ្យយើងចេះតែនិយាយកោកកោតិចថាបានលឺដល់គាត់ប៉ះសិនបើគាត់បានស្ដាប់ម្ដងខ្ញុំប្រហែលជាមិនអញ្ចឹងឯងមនុស្សវិញមិនសត្វទេណាយ៉ាងហើយនោះក៏ពិចារណាតិចដែរថាទេតិចខុសតិចត្រូវយ៉ាងម៉េចទៅប៉ុន្តែសំខាន់នឹងដែលបញ្ហាធំគឺគាត់អត់លឺបណ្ដោយគឺគាត់អត់លឺហ្មងខ្ញុំគាត់អត់បានស្ដាប់ហ្មងបើគាត់បានស្ដាប់បែបអីអញ្ចឹងជាបញ្ហាខ្ញុំអាត្រង់ហ្នឹងដល់ពេលបញ្ហាអញ្ចឹងកើតឡើងសម្រាប់យើងចង់ឲ្យអ្នកស្រុកបានចេះដឹងគឺនៅលើញោមហ្នឹងឯងតោះញោមជួយប្រាប់បើថាគ្មានអ្នកបើកបង្ហាញទៅមិនថាទេប៉ុន្តែអ្នកបើកបង្ហាញមានហើយតែវាជាបញ្ហាត្រង់ថាគាត់មិនបានលឺអាហ្នឹងវាអញ្ចឹងញោមរឿងការស្រោចទឹកនេះហ่ะមិនមែនជាមេរៀនរបស់ព្រះទេកុំរាប់ថាជាមេរៀនរបស់ប្រពុតដែរបង្រៀនឲ្យស្រោចទឹកទេមានរឿងរ៉ាវមួយដែរដែលធ្លាប់មានការប្រោះព្រំទឹកហើយធ្វើឲ្យលោកខ្លះអាចារ្យខ្លះហ្នឹងគាត់ចាប់យកត្រង់ចំណុចហ្នឹងឲ្យថាគាត់ហ្នឹងធ្វើត្រូវរឿងព្រះអនន្តណាខ្ញុំធ្លាប់លើទេការដែលក្រុងវេសាល័យហ្នឹងកើតបញ្ហានៅប្រទេសឥណ្ឌាហ្នឹងក្រុងវេសាល័យនៅសប្តាហ៍ថ្ងៃហ្នឹងពេលនោះនៅក្នុងក្រុងវាមានរឿងចេះអ្នកស្រុកឥណ្ឌាវាកលុងខ្ញុំអ្នកស្រុកឥណ្ឌាខ្ញុំឃើញសប្តាហ៍ថ្ងៃកលុងហេតុរបស់វាអ្នកស្រុកឥណ្ឌានឹងកលុងពេកដល់ពេលរស់នៅកលុងពេកទៅពួកអមនុស្សទាំងឡាយវានៅដែរឥឡូវខ្ញុំនិយាយដល់អមនុស្សក្រែងលោកញោមថាពិបាកស្ដាប់អមនុស្សស្អីពួករុយពួកចៃពួកតកូវពួកមេរោគបាក់តេរីទាំងឡាយនោះវាទៅរុកនៅឥណ្ឌានោះខ្ញុំមិនឃើញឥណ្ឌាសប្តាហ៍ថ្ងៃមិនដឹងជាស្អីទេឥណ្ឌាវាក៏ស្មោកក៏គ្រោកប៉ុន្តែជាងខ្មែរទេណាខ្មែរយើងក៏ស្មោកគ្រោកដែរប៉ុន្តែឥណ្ឌាជាងនឹងទៀតញោមបានមើលវីដេអូទេអាសត្វនឹងរត់ពេញខ្នល់អាស្វាទៅផ្សេងព្រះពៀនណនឹងទៅផ្សេងទៅព្រះគោទៅផ្សេងទៅព្រះអីព្រះអីដើរជួយអាចតាមខ្នល់ពេញទៅអីតាពីតាពីសពេញហ្នឹងឥណ្ឌាកលុងហ่ะជួយអាចតាពីតាពីសពេញហ្នឹងឯងបើថាញោមទៅពុទ្ធគយាផងចុះទៅពេលលើឡានតាប្រហែលណាជន់ហ្មងឥណ្ឌាណាព្រឹកឡើងចេញទៅពីផ្ទះ10ម៉ែត្រ20ម៉ែត្រអត់មានរោគប្រគន់រអីទេជួយតាពីសមិញហ្មងឥណ្ឌាកលុងណាទៅឥណ្ឌាចុះទៅពីឡានទៅប្រយ័ត្នតាប្រហែលណាជន់ហ្មងនិយាយពីស្មោកគ្រោកដល់ពេលអាក្រុងវេសាល័យមនុស្សវាច្រើនមនុស្សវាច្រើននៅឥណ្ឌាវារស់នៅស្មោកគ្រោកនោះដល់ពេលយើងបាក់តេរីវាច្រើនវាកើតបញ្ហារោគកភ័យវាកើតទៅជារោគដូចថាវារោគវាសើមជោកពេញហ្នឹងទៅណាសត្វរោគដល់ពេលកើតរោគច្រើនវានាំមកបញ្ហាមួយទៀតគឺមនុស្សស្លាប់ច្រើនដល់ពេលមនុស្សស្លាប់ច្រើនខ្ញុំដឹងទេតែមិនដូចខ្មែរយើងឯណាដុតណាដាក់ចេះដីណោះទេសត្វឥណ្ឌានេះងាប់តាណាចោលតាហ្នឹងបងកបោះទុកម្ដុំជួនកាលរុំកណាត់ទៅបោះបត់កលៀតលបងចោលទៅពីទៅពីទៅនៅដល់ពេលអមនុស្សអារោគនោះក៏វាច្រើនអាខ្មោចនោះក៏វាច្រើនអមនុស្សរត់តែច្រើនដល់ពេលអមនុស្សរត់តែច្រើនអាពួកនោះចូលមករត់ឈើបណ្ដោយឥឡូវយើងក៏និយាយថាអមនុស្សយើងនិយាយថាពេលខ្មោចងាប់នោះវាច្រើនអារោគរត់តែច្រើនដល់ពេលរោគរត់តែច្រើនវាឆ្លងរាលដាលគ្នានោះកើតបញ្ហានៅក្នុងក្រុងវេសាល័យនោះងាប់រាយប្រជាជននឹងមិនដឹងដោះស្រាយយ៉ាងម៉េចគាត់យល់ថាបែបមានតែប្រពុតឲ្យតែមើលបានអាចដោះស្រាយរឿងនឹងបានគាត់ទៅនិមន្តព្រះអង្គមកជាមួយភិក្ខុសង្ឃហើយពុទ្ធក៏មកទៅដល់ពេលមកខ្ញុំប្រសាមពុទ្ធនឹងបានសម្ដែងនៅព្រះបរិត្តមួយគេហៅថារតនសោតរតនសោតនោះគឺមិនបល័យប្រដេញខ្មោចទេមិនបល័យអីបល័យអីទៅប្រដេញបីសាច់ប្រដេញខ្មោចគ្មានទេព្រះបរិត្តនឹងគេគ្រាន់តែនិយាយអំពីគុណពុទ្ធពធប្រសងតែប៉ុណ្្នឹងឯងថាពុទ្ធជាបុគ្គលដូចម្ដេចហើយពធជាបុគ្គលពធនឹងមានលក្ខណៈដូចម្ដេចប្រសងមានលក្ខណៈដូចម្ដេចនិយាយពីរឿងព្រះអរហន្តណាដែលពិសោតាហ្នឹងតើជាបុគ្គលដូចម្ដេចអីចឹងទេហើយព្រះសម្ពុទ្ធនឹងបានបង្រៀនព្រះអនន្តឲ្យព្រះអនន្តនឹងយករឿងនឹងទៅសោតយកពាក្យដែលព្រះអង្គពោលទាំងប្រមាណនោះណាយកទៅសតដើរតាមក្រុងវេសាល័យហ្នឹងទៅហើយយកទឹកមកផ្ដល់ហ្នឹងឲ្យព្រះអនន្តដើរប្រោះយកទៅព្រៀចខ្ញុំដឹងថាគេព្រៀចទៅអីដែរព្រះអនន្តព្រៀចហ្នឹងតិចថាបល័យហ្នឹងព្រះអនន្តសោតទៅដល់ពេលដាក់ទឹកនឹងទៅសាប៉ះទៅក្តៅឆេវឆេវណាមនុស្សរត់ដូចក្នុងរឿងចិនហ្នឹងបាយទឹកទៅស្រែកអោយអោយរត់ទៅបាត់មែនទេតាមពិតទៅការប្រោះព្រំរបស់ព្រះអនន្តធ្វើក្នុងដីថាដើម្បីប្រកាសថាបរិទ្ធមកដល់ហើយប្រពុតប្រធមប្រសងក៏មកដល់ដែរហាក់ដូចជាការបញ្ជាក់ពីការបដិញ្ញចេញអាមនុស្សទាំងឡាយហ្នឹងកុំឲ្យនៅក្នុងទីហ្នឹងចង់និយាយថាសុំឲ្យពួកអាមនុស្សទាំងឡាយបានស្ងប់ងប់ទៅហើយក៏បាយទឹកនឹងទៅហាក់ដូចជាការប្រកាសវាក្នុងន័យថាហាក់ដូចជាការប្រកាសអំពីការមកនៃប្រពុតប្រធមប្រសងនៅក្នុងទីហ្នឹងប្រកាសនៃការហួងហែងក្នុងទីហ្នឹងប្រកាសដូចជាការប្រកាសសុំការទៀមទាវិញអញ្ចឹងណាព្រោះក្រុងទៅបានហួងហែងអាមនុស្សទៅហើយអញ្ចឹងហើយតាបានជាព្រះអនន្តត្រូវព្រៀងទឹកទៅនោះប្រោះអញ្ចឹងវាអញ្ចឹងទេ
vì là việc đôi dương thơ sạt la thơ cọt thơ về hia nâng hói phải sạp thời dương ao kê cắt sai bầu nhá cam bị thi cắt sai bầu cái xua thật sạt la nó cái thơ năm bảy thao câu sơ riêng rồi và nó xua ca cắt sai bầu cái nó thơ năm bảy thả thơ tới năm bảy còn lại bậc cam vì cả đại sạch thả ao nó cứ ao mè nồi chẳng sạt la nó bán ao giang vật bạc cọt hói anh chẳng ta ca pri tức là bỏ pri nó trăm tay chỉ ca bậc ca thả bột bán một đòn hàng tỷ nữa, bột thoa của mông hàng tỷ nữa, hay bột son của mông hàng tỷ nữa này. Hà đôi chỉ ca bằng chẹt xong ca huông hai dọc tỷ đồng một bình chẳng không? Bán thì phải non pre chất năng tử, mình men pre chất năng chỉ bật lấy chỉ say hơi miên ẩm rất miên nai ba đồng mây về nơi non tức năng hay bài thì hơi thua ấy phụ nông cắt đau. Sao phải rầy xuống đây châu đòn để sọc để xa tức năng mến thế nhung? Tức biên tức băng đôi tức nia ta. Nhôm ngồi tức tia nhôm nhôm mấy tức đây lục cho mà sao nhôm xong thấy tức nông ta, nhôm cần tức mò bị này, mò bị ăn bị bùm này, ọt này. Tức đây lô sao nhôm xong máy mình tận tàu nhôm cha nào bởi nhôm para cái bao nhôm cái tình nẹm tìm biên chế vậy tao tao anh tận mà nẹm con sao tất áo vậy tận sao văn na nhôm cái thao con cho tất mau bị này tất mau bị ăn nà mình tất piêng tẹt quạt nó về lô sao vẫn tất tất piêng này tẹt nhôm miên tất mình ngồi chỗ này rồi tất mà sơn rùa chứ mình ngồi bây giờ non giờ từ sáng cũng tập bằng tập biếc đấy đôi chân kia thế, hai bị miền bắc lây miền rất na ba đồng mây na từ đây nông tập vẫn còn là chỉ ca bạc ca đồng mây bình chẹt, đôi tham ban gì chứ, tập phần năng tê, phần tái sầm rập nẹt khá lắm nữa, quạt chạm vô trong chuẩn bị năng ở còn an thì có thả, mày muốn lột bây giờ non có cái prai chật đấy, với tay chân từ vĩnh, hòa trong ca đường prom tấn của sam phật ham trong vị này được tiện, rồi bỏ bị khấu nữa. Bên đây bị khẩu lược đáy bỏ bụng tật chẳng á. Tới tam vì đây bỏ bị khẩu. Bị khẩu đáy thượng đáy còn lòi chẳng. Nó chẳng lọt sọc ở bàn này. Cái hạ ta mình dừng ruộng đáy. Mình dừng ruộng đáy nó trở bạc tụi con. Còn lòi mà đón nó trở mối. Pi đón trở quỳ. Bên này tụi pi đón. Bên đây bày đón trở bày đón. Mình chắc là nhôm ạ. Nó đang mùi đó. Đó bê bà ca ti pi. A ca ao chất rồi bọc luôn nó trở chùm phút sát trầy. Bị chặt tới bị chọn đầy chọn ấy ghê chẳng chọn ấy trời cài ghế bùi dương bái mai mới chọn mới chẳng và sân bao miên nằm đây chọn ấy trời cài ghế chẳng bái tới bị chọn cài chọn ấy liền chẳng à nâng trời ở bát từ có từ tam chấm luôn cột tật tiền cột tật đại bài tới bao màn mà bị tới hai giờ phụ thọ tam mà thấy cột trời cài bao giờ trời nhân trời bát mà thấy nó cái nào mà thấy nữa cái loại đầy mối trời bát mối cột tật nằm trời mà thấy tầm nó trời bát mà thấy được tiền nâng à bát này rừng ca ao trời cai giật trời hay là bát mồi tiệt à bát ru rừng thơ tự môn nước non bèo biển đấy bớt sạt bao bị khâu trời ban kia ra tận địa tha sông mà lùm cha thơ tự môn sông mà lùm cha thơ kia tha thơ nơi tự môn bị khâu ná thơ tự môn ao kì cứ giờ tự bọc kì tự tuôn bờ hay câu tự coi ao nước ao non này tha anh thơ tự môn chắc trời bát tụ cọt tiệt nhom cận mưa lô khâu tầng sông này lô đại bái ao nhóm này bớt sạt chia cận tới tha khâu tầng sông ai ta khâu tăng sống chẳng rải ấy, ai ta khâu tăng sống cứ chẳng rải. Nhưng nẹt pri tức ao nhôm nó lục chẳng rải bát thái nè, lục cổ phong sang ôp trục ao khôn ai hết nè. Ai cho thầy chui đo nhôm mạch bàn, tìm mũi tật biển, à bao thiết đã đằng rương ấy tì, chẳng biết ban đặt ai đấy nè. Miệng ai chẳng biết chẳng rải phơi chật, bà phải cam bao nhôm ăn tì, nhôm thưa cháo nhôm từ lục ao lục sao tật mà, từ lối kia hơi. Ai rốt từ đầu bọn na đại sạ sơn phốt nữa, nước nông quê nhá, châu tỏi lục sao tật. Nhưng cần thay đổi khuôn đấy, bật lên khi lược lên đấy, sao đổi tật hay, à ai thì sao đổi tật hay với chạm anh lược lên ao, của ai nước bàn đầu tì bận hay thay đổi ót nhúng, ót đi, lời chân này còn bàn đó hạc đau cái hoa khai nơi đài, phanh ha nơi đài, bữa thà thôi thôi chờ đợt bóng bình chi máu nơi đài, ót miền chuỗi bàn tay tật phiền không, vì trâm tập mình trao chân nhôm đây, mà bàn dây khang đau nhưng khai nó bị khai prang, hồi nhôm bị cái đau cái hai trong cai, vô than lốp anh đọt ao ba nó vô đặt luôn anh có phong miền như này đọt về lốp sau ao tới bị sùi về từ chẹt tới về bàn đá ao chặt bọc luôn cất thác luôn anh ở như này thôi hỏi có chẹt từ chưa từ và là tam bất như này mình thấy bạn ở tới để xa cáp rót tất mình tiền tiền đây nè sau chặt sáu cùng đuổi luôn phòng những cất anh dùng từ phần ngân hàng lên quan tu trên dây phải vô quạt ao tay ao trường giang cả đôi nữa việc sầm khăn trong thác quạt bàn lư nhung cất mượn bề khai dương trẻ bắt tô nhôm đại chân nam bắt tô chúng ta bệnh ơi dây nó cuộn dây hay còn tại
អ្នកស្រុកហ្នឹងគឺថាគាត់មិនប្រើក្បាលគិតអាត្មាថាអាហ្នឹងម្យ៉ាងហើយពេលគាត់លើយើងមិនប្រើក្បាលគិតណាប៉ុន្តែអាម្យ៉ាងទៀតដែលធំជាងហ្នឹងគឺគាត់អាចបានស្ដាប់ផងខ្ញុំគិតអញ្ចឹងគាត់យើងថាគាត់លើហើយប៉ុន្តែគាត់មិនប្រើក្បាលគិតអ្នកស្រុកយើងហ្នឹងគាត់អន់ក្បាលគាត់នៅតែជឿមិនលែងអាហ្នឹងមួយហ្នឹងនិយាយពីរឿងគាត់លើហើយណាប៉ុន្តែបើតាមអាត្មាយល់អាត្មាសង្កេតមើលទៅឃើញថាអាមិនលើហ្នឹងច្រើនជាងពេលជ្រើសអ្នកស្រុកអត់ស្ដាប់អីទេខ្ញុំអ្នកស្រុកយើងអត់ស្ដាប់អីទេគាត់មិនតែស្ដាប់អីទេដល់ពេលយើងនិយាយទៅអត់ប្រយោជន៍តាម লাই 3-4 នាក់អីចឹងផុសក្នុង YouTube អីក៏ដែរចេះលេងគាត់អ្នកស្រោចទឹកទាំងប្រមាណទៅវាជុំស្ដាប់ហ្នឹងដល់ពេលយើងបានថាបញ្ហាធំត្រង់គាត់បានលើហ្នឹងបើគាត់បានលើគង់តែគិតខ្លះមិនគិតទេវាអញ្ចឹងខ្ញុំអាហ្នឹងនិយាយពីរឿងត្រោចទឹកថាវាជួយបានទេមិនមែនជាមេរៀនរបស់ព្រះទេហើយកុំយកព្រះអណ្ណនមកធ្វើតាមមែនទេព្រះអណ្ណនបានធ្វើខុសទេការប្រោះទឹករបស់ព្រះអណ្ណនលោកជាសោតាបានលោកមានមច្ឆាទិដ្ឋិទេលោកគ្រាន់តែធ្វើតាមព្រះដើម្បីបញ្ជាក់អំពីការមករបស់ព្រះពុទ្ធពធប្រសងក្នុងទីនោះឯងហាក់ដូចជាការកាត់ខ្សែបូប្រកាសថាសាលារៀននេះបានបកគោលឲ្យដាច់ស្រេចហើយអីយ៉ាងខ្ញុំឬហាក់ដូចជាការសញ្ញេទីការចុះបញ្ជីដើម្បីបញ្ជាក់ពីភាពស្រេចបាច់តែប៉ុណ្ណឹងទេក្នុងការធ្វើរបស់ព្រះអណ្ណនឲ្យយើងកុំចាប់យកថាលោកស្រោចទឹកដែរតើព្រះអណ្ណនសោតាផងអរិយបុគ្គលផងមែនទេប្រពុតហាមក្នុងវិន័យតើលោកមិនអាចធ្វើយកបានទេឲ្យព្រះអណ្ណនលោកស្រោចក្នុងន័យអីលោកគ្រាន់តែប្រោះលោកគ្មានទៅគិតអីលោកសោតាបរិទ្ធតើលោកគ្រាន់តែ fast ជាមេរៀនព្រះតើចំណែកយើងនឹងជាស្អីស្អីហើយអាត្មាចង់និយាយពាក្យមួយទៀតគេថាម៉េចមានពាក្យមួយគេលើកឡើងថាតេអារឿងស្រោចទឹកហ្នឹងគេមិនបានបោកទេណាគេមិនបានហៅមកទេណាមិនចឹងទេខ្ញុំមិនបានទៅប្រឡំទៅកេងប្របាញ់ទេណាខ្ញុំមិនបានហៅទេណាគេមកខ្លួនឯងតើខ្ញុំមិនទាន់បានធ្វើទុច្ចរិតណាប្រឡំភ្នែកអញ្ជិញណាមិនហៅថាបោកមែនអត់នោះអ្នកខ្លះយល់ចឹងយល់ថាតេមិនបានបោកទេណាព្រោះគេមកខ្លួនឯងតើខ្ញុំស្រោចទឹកឲ្យតើគេឲ្យលុយតើតាមសទ្ធាតើមិនចឹងទេខ្ញុំគិតបកស្រាយយ៉ាងម៉េចបើគេនិយាយចឹងមិនបានបោកទេណាគេឲ្យលុយតើខ្ញុំមានទៅហៅគេមកឯណាហើយខ្ញុំមានទៅកេងប្របាញ់ណាខ្ញុំព្រេងទឹកពីងទៅវាយកថ្លៃទៅជារឿងធម្មតាតាមពិតខ្ញុំយំគិតខ្ញុំគិតរាក់រាក់ខ្ញុំគិតថាវាមិនបោកប៉ះសម្រាប់អាត្មាអាត្មាគិតថាបោកបោកណាច់បោកទឹកថេរបស់មនុស្សសម្រាប់ពួកមនុស្សខ្លះបោកកាយហ្មងប្រឡំភ្នែកអញ្ជិញប្រឡំបញ្ជីប្រឡំរង្វាស់រង្វាន់គៀបសង្កត់ដោយអំណាចអីយ៉ាងមកអានោះគេហៅថាប្រឡំតាមផ្លូវកាយប្រឡំចំចំប៉ុន្តែប្រឡំទឹកថេរបស់មនុស្សនេះប្រឡំទឹកថេរបស់មនុស្សមិនឈ្មោះថាប្រឡំដែរឥឡូវយើងនិយាយថាប្រសិនបើគាត់បានដឹងអំពីហេតុអំពីផលគ្រប់យ៉ាងគាត់ដឹងថាអ្វីខុសអ្វីត្រូវសួរតើគាត់ទៅស្រោចអត់គាត់អត់ទេសួរតើគាត់ចំណាយលុយឲ្យដែរដូចថាដូចយោមញោមបានយល់ពីហេតុពីផលហ្នឹងសួរថាញោមទៅចំណាយលុយឲ្យគ្រូស្រោចទឹកអត់អត់ដាច់ខាតមែនទេប៉ុន្តែដល់ពេលគាត់មិនយល់យើងបញ្យល់យើងវាប្រឡំទឹកថេរគាត់ប្រឡំយ៉ាងម៉េចចាប់ថាមានសេរីមានសួរស្ដីទៅរំដោះនៅຕົកសោកអីបានមិនប្រឡំតថេគាត់ដល់ពេលប្រឡំតថេគាត់ទៅឈ្មោះថាប្រឡំនេះមកពីគាត់យល់ច្រឡំនឹងឯងបានទីគាត់ឲ្យលុយនោះសួរបើគាត់ដឹងចាំទៅគាត់ឲ្យលុយនោះប៉ុណ្ណឹងមិនហៅថាប្រឡំទៀតដូចញោមគាត់ខមមិនគាត់ថាមែនបោកឯណាអាត្មាយល់ថាបោកប៉ុណ្ណឹងមិនហៅថាបោកមិនវិញបោកមានពីរទេញោមអូថោអាត្មារស់ស៊ីមួយញោមអាត្មាវាខូចអញ្ចឹងអាត្មាប្រឡំភ្នែកជាញោមអានឹងមិនហៅថាបោកមែនបាទតែការប្រឡំតថេនោះបើគាត់បានយល់ការពិតសួរទៅគាត់ឲ្យញោមស្រោចអត់សួរថាញោមឲ្យលោកស្រោចទឹកឲ្យអត់ចំណាយលុយទេចំណាយពេលទៅទេអត់ប៉ុន្តែមកពីយើងហ្នឹងបញ្យល់គាត់យើងប្រាប់គាត់ថាវាមានសេរីមានសួរស្ដីមានអីអាចជួយរំដោះគ្រោះបាននោះមកពីញោមបោកមកពីលោកបោកតថេគ្រូនឹងបោកតថេអ្នកស្រុកនោះឲ្យអ្នកស្រុកយល់ច្រឡំអ្នកស្រុកចំណាយលុយសួរបើគាត់ដឹងការពិតចាំតែចាយដែរទៅចាយលុយណាងាយកូនសុំទៅរៀនមិនចង់ឲ្យផងទៅស្រោចទឹកទៅទេមកឆាទេអស់លុយទៀតទៅទៅអីមិនចឹងនេះវាត្រូវចេញមកវិញចឹងរឿងស្រោចទឹកនោះគឺជារឿងបោកហើយបើគេចោទថាមិនមែនបោកទេមិនមែនគឺបោកអាត្មាយល់ថាបោករស់សឹកដីពិតវាមិនចឹងចង្រៃឯណាទៅនៅកាយអត់ផងចង្រៃឯណាដោះចេញដោយដោះបានដោយសាររឿងខាងក្រៅអត់ទេចង្រៃឯណាកើតចេញមកពីរឿងខាងក្រៅក៏អត់ដែរដល់ពេលយើងពយល់គាត់ឲ្យច្រឡំមិនបោកគាត់ប៉ណ្ណឹងមិនហៅថាបោកទៀតបោកទាំងទឹកថេផងបោកទាំងលុយទៀតអញ្ចឹងហៅថាបោកបានទេខ្ញុំប៉ុណ្ណឹងបោកបានហើយមិនមែនបោកទេបោកឯនោះខ្ញុំគំគិតថាមិនបោកណាខ្ញុំម្នាក់គាត់សរសេរមិនយល់ថាដូចមិនមែនបោកទេ
អាត្មាអត់និយាយទៀតទេខ្ញុំនិយាយពីរឿងស្រោចទឹកហ្នឹងតែបន្តិចទេថាមិនមែនជាមេរៀនរបស់ព្រះទេអាត្មាអះអាងអញ្ចឹងព្រះសាមពុទ្ធមិនបានបង្រៀនទេកុំយកព្រះអនន្តមកតាមមកជាគ្រឿងអាងមិនមែនទេព្រះពុទ្ធក៏មិនបានបង្រៀនដែរពួកបងបង្រៀនថាដីសុខមកពីខ្លួនឯងដីទុកក៏មកពីខ្លួនឯងដែរដល់ពេលប្រភពវាចេញមកពីខ្លួនឯងអញ្ចឹងពេលយើងត្រូវការដោះវាក៏ដោះដោយសារខ្លួនឯងដែរវាអញ្ចឹងអត់មែនយកអ្នកដតីមកដោះបានទេតែការនិយាយបែបហ្នឹងមិនឲ្យពឹងពាក់គ្នាទេខ្ញុំការពឹងពាក់នេះជារឿងធម្មតាតើការរស់នៅជាមនុស្សក្នុងសង្គមនេះត្រូវពឹងពាក់អីប៉ណ្ណឹងពឹងដល់ត្រឹមត្រូវពឹងសុំការបញ្ញុលហ្មងពីហេតុពីផលអីចឹងណាពឹងកម្លាំងកាយតិចតួចដែលអ្នកក្បែរខាងចឹងមានភ្លើងឆេះផ្ទះចឹងពឹងគេជួយពលត់ផ្ទះអីចឹងហ្មងលត់ភ្លើងទៅខ្វះអង្គខ្វះស្រូវទេខ្ចីគេម្ដងមកកាលទៅឲ្យសងគេវិញទៅការពឹងពាក់នេះជារឿងធម្មតាជួយសែងនេះជួយសែងនោះជួយហុចនេះហុចនោះអានេះមិនខុសអីណាមិនមែនបង្រៀនឲ្យពឹងពាក់គ្នាទេឲ្យពឹងពាក់បានប៉ុន្តែត្រូវដឹងថាក្តីសុខក្តីទុក្ខទាំងឡាយហ្នឹងគឺកើតចេញពីខ្លួនយើងទេដល់ពេលខ្លួនឯងជាប្រភពនៃការកើតក្តីសុខក្តីទុក្ខអាការរំលត់ទុក្ខគឺមកពីខ្លួនឯងដូចគ្នាអត់មែនមកពីក្រៅទេពេលដែលយើងទៅបញ្យល់អ្នកស្រុកថាស្រោចទឹកទៅអាចជួយរំដោះក្តីទុក្ខនៃឯងបានឲ្យសុខនៃឯងបានប៉ុណ្ណឹងមិនប្រឡំគេឃើញគេយល់ច្រឡំហ្នឹងមិនហៅថាបោកដល់ពេលបោកចិត្តគេបានបោកលុយអញ្ចឹងហ៎ប៉ុណ្ណឹងហៅថាបោកបានខ្ញុំសម្រាប់អាត្មាគាត់ថាបោកហ្នឹងមានរឿងអីមិនបោកទៀតនឹងហៅថាມັນបោកមិនបានស្រោចទឹកនៅបាត់ដំបងមួយថ្ងៃចំនួនជាង1លានរៀលរកស៊ីបានដែរខ្ញុំជំរឿអាត្មារកស៊ីដែរគាត់អាត្មាចេះដែរតើបល័យស្រោចទឹកខ្វាយចេះថាទៅបល័យចេះកូក្ដីអាត្មារៀនបល័យមកខ្វាយបល័យចេះអសូតទៅទៅពីតាពីវិញហ្នឹងទៅកោកោទឹកធ្វើមុខរៀងកំមៅបន្តិចទៅធ្វើដូចគ្រូចូលអញ្ចឹងណាដាក់ធូបហុយហុយយាយអូយាយតាមកចូលចិត្តប្រដាំបើធ្វើលប់ធ្វើលប់ធ្វើឈួតហ្នឹងគាត់ប្រកែគាត់ចូលចិត្តតែនេះបានហើយឈប់ទៅនិយាយអាក្រក់ទៅពីគេលោកឯងក៏មិនល្អដែរវាបហាតែលោកគ្នាឯងតែມັນវាបហាលោកគ្នាឯងនេះវាបហាទាំងអស់ហ្នឹងនិយាយពីរឿងខុសរឿងត្រូវតើមិនគេហៅថាវាបហាញ៉ែតបានចឹងបែបលោកអីបហាលោកតែគ្នាឯងមិនបើកណាយល់ថាវាមិនត្រូវមិនបហាបើយល់ថាកណាមិនត្រូវបហាវិញមកមានទៅរារាំងទៅអាចជាលោកអត់តាមើលកណាខុសនិយាយបានតើឃើញថ្ងៃមុនញោមថាយកណារថាយកណាគោក្ដីមិនមិនបានណាចង់ឡាយក៏បានចង់ឆាតមកក៏បានចង់ខមមិនក៏បានមានដែរទៅហាមឯណាកណាក៏មិនមែនអស់រឿងសៅមកឲ្យវាបហាទេមានរឿងសៅមកដូចគ្នាឃើញញោមគាត់វាបហាថ្ងៃមុនឯមិនបានឯណានេះគុណឯងនៅតែគិតយំចប់អញ្ចឹងពួកអ្នកខុសខងឲ្យតែប៉មួយគ្នានិយាយបានទេចឹងដូចថាកណាបោះអញ្ចឹងណាអ្នកបោះមួយគ្នានិយាយបានទេធ្វើអីធ្វើទៅចឹងដល់ពេលអ្នកស្រុកគេថាអ្នកស្រុកយើងអ្នកស្រុកដូចគ្នាយើងវាយប្រហារទៅលោកបានហើយកុំវាយប្រហារអ្នកស្រុកដូចគ្នាយើងក៏ហោះដូចគ្នាអញ្ចឹងហីមិនស្រីស្រីគេថាយើងស្រីដូចគ្នាកុំនិយាយគ្នាប្រុសប្រុសគេថាយើងប្រុសដូចគ្នានិយាយទៅស្រីបានហើយក៏ថាយើងក៏ហោះដូចគ្នានិយាយទៅលោកបានហើយលោកថាយើងនិយាយទៅក៏ហោះបានហើយកុំនិយាយលោកគ្នាឯងអញ្ចឹងហីមិនតែកំណត់បែបហ្នឹងអាលីបាត់ហើយគេនិយាយតែរឿងខុសហីតើបើនេះកូនត្រូវមានទៅទីស្អីចង់និយាយរឿងកណាវិញក៏បានមានទៅស្អីខុសទទួលតើមានតែបរិសុទ្ធស្អាតឯណាកំពុងអាសើមកផងសតថ្ងៃផាជាលោកតែមើលពេលចិត្តងាប់បានរកគ្រូពេលចិត្តងាប់បានរកគ្រូអីគ្រូសោចទឹកនោះអូយកណាមិនរវល់ទេគ្រូសោចទឹកស្អីនេះកណាជិះងុយខ្លួនឯងចាមកទឹកពីងទឹកអីទៅគាត់ដល់ងុយខ្លួនឯងនៅភ្លើដែរមើលតែរកគ្រូណាបឹងពាក់ណាទេឈួតទេពួកស្រោចទឹកនោះម៉េចកណាថាយ៉ាងហ្នឹងធ្វើអីកណាពួកស្រោចទឹកសពួកឈួតទាំងអ្នកស្រោចទាំងអ្នកងូតខ្លាចដាច់អាជីពឯមិនទៀនឌីណាបើមិនពេញចិត្តស្ដាប់ធ្វើអ្វីអូមិនអីទេទៀនយើងកុំនិយាយចឹងរឿងអ្នកស្ដាប់ឲ្យស្ដាប់ទៅមិនមែនថាអ្នកស្ដាប់ទៅពេញចិត្តណាកណាក៏មានរឿងដែលត្រូវគេតេដៀលដូចតែគ្នាហ្នឹងពីមុនជាភិក្ខុដែលផ្ចិតផ្ចង់ទៅក្នុងរឿងវិន័យការនៅរៀននៅសូនណា
ប៉ុន្តែពេលឥឡូវនេះវាចាប់ដើមបែកបែកឆ្វេងតិចតិចហើយវាសាគិតច្រើនពេកវាអត់បរិសុទ្ធដល់ពេលយ៉ាងអាចតែដេលបានតាគាត់ថាដឹងច្បាស់ខ្លួនឯងថាអញមិនបានទៅបំណងអាក្រក់ក្នុងរឿងណាមួយទេមិនដែលទៅធ្វើបាបណាដឹងថាខ្លួនឯងចិត្តស្មោះទៅក្នុងរឿងសង្គមរឿងអីហ្នឹងតែប៉ុណ្្នឹងបើរឿងឲ្យរឿងសៅហ្មងទៅសៅហ្មងឲ្យរឿងតោះខ្លួនរឿងកលេសរឿងអីហ្នឹងជំរះវាអត់ទាន់បានប៉ុន្តែអាចតែដេលបានតាមិនក៏និយាយមិនបានមិនឲ្យនិយាយមិនយើងនិយាយអញ្ចឹងចប់បាត់ហើយខ្លាយកន្លែងឡាយខ្ញុំអឡាយនៅកន្លែងមុខលោខ្មោចតានេះអត់ឡាយបន្ទប់ឯងឡាយបាំងស្កូលខ្មោចតានោះលោនោះនៅខាងនេះវាភ្លឺខាងកន្លែងអាត្មានោះគិតពួកអ្នកអីពួកគេដឹងអានិច្ចំដឹងថានិច្ចំទុក្ខអនត្តាចុះហេតុអ្វីខ្លាចងាប់និងស្រឡាញ់លួនម្លេះអារឿងដឹងខ្ញុំត្រូវដឹងថាអារឿងដឹងដោយការចាំវាផ្សេងណាអារឿងដឹងដោយការយល់ផ្សេងទៀតអាការដឹងដោយការផ្អល់ត្រូវផ្សេងទៀតមានតែការដឹងដោយការផ្អល់ត្រូវទេទើបអាចយកជាការបានឥឡូវកណានិយាយបន្តិចឧទោថាដូចថាឧទោដូចញោមនៅឯធ្លាប់នៅមណ្ឌលគិរីអញ្ចឹងញោមដែរស្គាល់ទឹកសមុទ្រមិនទេពេលញោមធ្លាប់អានកាសែតម្ដងមកកាលឬគេនិយាយតគ្នាហ្នឹងគេហៅថាដឹងដោយការឮមិនមិនដឹងទេញោមដឹងតាគេថាសមុទ្រមិនមិនឮដែរតាមើលកាសែតមើលអីដែរប៉ិនយកជាការបានទេអត់ច្បាស់លាស់ទេចំណាយការដឹងដោយការយល់ហ្នឹងដូចថាយើងវាបកកែគិតយើងមើលច្រើនយើងរៀនច្រើនទៅគិតសម័យសម័យទៅក្នុងហេតុផលដូចថាវាត្រូវប្រមាណជា 70% តែក៏មិនប្រកបជាដែរបើគេសួរដេញដោលថាឯងប្រកបថាសមុទ្រត្រូវតែអញ្ចឹងក៏អត់ប្រកបដែរគាត់ថាវាជឿជាក់ក្នុងចិត្តអាហ្នឹងដឹងដោយការយល់ប៉ុន្តែសម្រាប់មកពួកទេគេនៅកំពង់សោមគេបើកភ្នែកឡើងគេឃើញទឹកសមុទ្ររាល់ថ្ងៃនោះចុះមួយរាល់ថ្ងៃនោះត្រៃក៏ប្រៃស្អីក៏ស្អីដឹងទាំងអស់ព្រោះតែគេច្បាស់លាស់ទេក្នុងសមុទ្រច្បាស់លាស់ពួកអ្នកពលត្រូវអនិច្ចំទុក្ខអនត្តានៅកណានោះបាននិយាយទេប៉ុន្តែរឿងអនិច្ចំទុក្ខអនត្តាតោះតែអ្នកពលត្រូវតែម្ដងដោយវិបស្សនាញាណនេះនោះវិបស្សនាបញ្ញានោះសម្រាប់ក្នុងកណានោះបានត្រឹមតែចាំទៅបានត្រឹមតែចាំហើយក៏បានត្រឹមតែយល់ទេយល់លើការគិតណាគេថាលំដាប់ចិនតាមរយៈបញ្ញាប៉ុណ្ណឹងប៉ុន្តែមិនមែនពលត្រូវទេដល់ពេលអញ្ចឹងនៅតែខ្លាចដែរសូម្បីតែខ្លួនឯងនិយាយអញ្ចឹងក៏ដោយណាទីថាខ្លាចចឹងណានៅតែខ្លាចងាប់អញ្ចឹងពេលខ្លះនិយាយដោយអំណាចចិត្តដែលវាឃ្លាវខ្លាទៅពេលខ្លះថាមិនខ្លាចងាប់មិនស្ដាយមិនអឡោះអឡៃពេលនោះនិយាយដោយអំណាចចិត្តឃ្លាវខ្លាទៅមិនសន្ទុះទៅប៉ុន្តែជាប្រកដីហ្នឹងនៅតែខ្លាចដែរព្រោះមិនជាវិបស្សនាបញ្ញាវាអត់វាត្រឹមតែជាការគិតការយល់អញ្ចឹងដល់ពេលញោមនិយាយថាអានិច្ចំទុក្ខអនត្តាមាននៅតែខ្លាចទៀតថាវាមិនមែនការពលត្រូវដល់ពេលយើងប្រើការបានទេនៅតែខ្លាចខ្ញុំនៅតែខ្លាចខ្ញុំលោកបងជួយបញ្យល់រឿងពុទ្ធទំនាយផងអឺខ្ញុំកណាសុំកែតិចដឹកគុណដែរសួររឿងពុទ្ធឯងញោមនេះឃើញក្រុមផងបានលោកញោមរឿងពុទ្ធទំនាយអត់មានទេប្រពុតមិនម៉ែទីទេខ្ញុំអាពាក្យថាទំនាយនឹងខ្មែរយើងមកពាក្យថាទីមែនអត់ទីទំនាយកិរិយាទីទីទីនឹងប្រែស្ដាប់សិនទីទីនឹងមានន័យថាក្នុងចិត្តនឹងអត់ប្រកបជាដល់ពេលយើងមិនប្រកបជាយើងក៏ថាយកទៅដោយការវិភាគគេថាទីទីទីនឹងប្រែថាស្មានទីទីនឹងប្រែថាថាយកសិនទីទីនឹងប្រែថាច្បាស់លាស់ព្រោះតែយើងមិនច្បាស់បានយើងទីអញ្ចឹងខ្ញុំបើសិនបើយើងឃើញខ្លួនឯងចាប់ខ្លួនឯងយើងថាទីមិនដើរទៅងុយទឹកសមុទ្រមកប្រងពីរប្រងមកឡើងមកវិញខ្ញុំទីថាទឹកសមុទ្រនឹងគឺប្រៃទឹកសមុទ្រខ្ញុំទីថាវាធំវាថ្លាស្អាតមិនមានសម្រាប់យើងទីអញ្ចឹងថាអត់ទេទីយ៉ាងម៉េចបើទៅងុយខ្លួនឯងនេះអ្វីណាដែលយើងចាប់បានពលត្រូវមានហៅថាទីទេប្រពុតមិនដែរទីទេខ្ញុំប៉ិនមិនដឹងជាណាថាប្រពុតទីខ្ញុំទៅរកមើលក្នុងពុទ្ធដីកាបើឲ្យរកឃើញថាប្រពុតទីឲ្យធាក់អាត្មាមជើងអាត្មាអ្នករៀនក្នុងពុទ្ធដីកាដែរគ្មានទេប្រពុតមិនដែរទីទេភាសាបាលីក៏ដោយភាសាសម្រាយក៏ដោយបើទៅបើក្នុងបីដកកន្លែងណាឃើញពាក្យថាប្រពុតទីលុបចោលអ្នកប្រែខុសប៉ិនតាមពិតទៅពួកក្រុមសម្ដេចសង្ឃលោកប្រែមិនខុសទៀតគ្មានកន្លែងណាពាក្យថាទីទេពុទ្ធដីកាណាវាលែងតែអាសភៅតូចតូចតែលើពួកនឹងយល់ខ្លួនឯងយករឿងព្រះមកថាទៅថាប្រពុតបានទីថាអញ្ចឹងណាប្រពុតមិនដែរទីទេកុំចោតព្រះហើយភាសាបាលីក៏គ្មានពាក្យថាទីនឹងដែរព្រះអង្គមានតែពាក្យថាព្យាករដែរអាត្មាធ្លាប់និយាយម្ដងព្យាករយ៉ាងម៉េចខ្ញុំព្យាករនឹងប្រែថាវាច្បាស់លាស់ក្នុងចិត្តហើយពោលទៅព្យាករណាភាសាហ្នឹងព្យាករៈហ្នឹងប្រែថាធ្វើឲ្យច្បាស់លាស់រឿងណាដែលវាត្រូវតកើតាមហេតុតាមផលវាត្រូវតកើហើយខាងមុខ
គ្រាន់ថាវាមិនទាន់មកដល់ពេលវេលាមិនទាន់មកដល់ព្រះពុទ្ធបានដឹងរឿងហ្នឹងយ៉ាងជាក់លាក់ហើយក៏បានយករឿងហ្នឹងទាំងដែលមិនទាន់កើតហ្នឹងមកនិយាយប្រាប់យើងឥឡូវនេះគេហៅថាព្យាករណ៍ឧទាហរណ៍ឲ្យស្ដាប់ឧទាហរណ៍ថាញោមជាអ្នកប្រកបអាជីពដាំស្វាយអាស្វាយ3ឆ្នាំផ្លែដល់ពេលញោមដាំរាប់ឆ្នាំញោមស្ទាត់ជំនាញញោមដឹងថាកប់ក្របពូជអញ្ចឹងប្រហែលខែត្រូវចេញផ្លែហើយប្រហែលខែត្រូវចេញដើមហើយដើមនោះប្រហែលឆ្នាំបានចេញផ្លែហើយផ្លែនោះទំហំប៉ុណ្ណាផ្លែដំបូងគឺថាវាច្បាស់លាស់យ៉ាងម៉េចព្រោះយើងធ្លាប់ដំណើរទៅក្នុងរឿងនឹងយូរហើយវាស្ទាត់ជំនាញទៅហើយដល់ពេលយ៉ាងថ្ងៃក្រោយញោមយកទៅក្របស្វាយកប់ទៅក្នុងដីស្រាច់កប់ហើយស្រាច់ញោមនិយាយទុកមុនហ្មងញោមថាចាំមើលខ្ញុំនិយាយទុកមុនប្រហែលជាប្រហែល6ខែទៀតស្វាយនឹងត្រូវຫມិច្ចមួយឆ្នាំត្រូវយ៉ាងម៉េច3ឆ្នាំត្រូវយ៉ាងម៉េចផ្លែដំបូងຫມិច្ចថាវាចំទាំងអស់ដូចស្អីមិនមែនជាការទេដូចស្អីរឿងនោះធ្លាប់ប្រឡូកប្រឡាក់មកហើយខ្លួនឯងវាច្បាស់លាស់ក្នុងរឿងហ្នឹងប្រសាពុតអញ្ចឹងខ្ញុំរឿងដែលត្រូវកើតឡើងព្រះអង្គដឹងរួចហើយគេហៅថាដោយអាណាកតាំងសញ្ញានអាណាកតាំងសញ្ញានខ្ញុំយល់ទេពេលហ្នឹងគឺពុទ្ធបានដឹងរឿងហ្នឹងថាវាត្រូវតែកើតដូចចំណុចនីលកាអញ្ចឹងដែលវាវិលទៅខ្ញុំចាំឈើមើលវាវិលជុំរហូតដល់ពេលពុទ្ធដឹងថាដូចថាខ្ញុំដឹងថាតិចទៀតដល់នេះរយៈពេលប៉ុណ្ណេះវានឹងដល់ដំណក់ដំណក់ញ៉ៃដល់ចំណុចនេះរយៈពេលប៉ុណ្ណេះទៀតនឹងដល់ចំណុចនេះយើងវាច្បាស់លាស់អញ្ចឹងហើយគឺនិយាយទុកមុនទៅអាហ្នឹងគេហៅថាព្យាករណ៍ពុទ្ធមានអញ្ចឹងពុទ្ធមានព្យាករណ៍មែនព្រះអង្គមានព្យាករណ៍មែនព្យាករណ៍ហ្នឹងប្រែថាធ្វើឲ្យច្បាស់លាស់រឿងដែលមិនទាន់កើតឡើងហ្នឹងនិយាយទុកមុនទាំងដែលវាត្រូវតែកើតដាច់ខាតតាមលំដាប់តាមដោយតែព្រះអង្គមិនដែរទេឯងពួកទីនឹងខុសខ្លះត្រូវខ្លះតើអញ្ចឹងកុំប្រើពុទ្ធតែនេះពុទ្ធមិនដែរទេទេខ្ញុំពុទ្ធមិនដែរទេទេកាលណាយើងថាពុទ្ធទេចប់បាត់ពុទ្ធទេពុទ្ធស្មើតែញោមស្មើតែអាត្មាអាត្មាគូទាយបានតទៅស្រុកយើងយ៉ាងនេះយ៉ាងនោះយើងវាមិនដឹងប៉ុណ្ណឹងវាមិនត្រូវខ្លះអត់ខ្លះជាថាអាហ្នឹងគេហៅតែទាយអាពេលថាពុទ្ធតំនីហ្នឹងមិនដឹងជាណានាទេចេះតែនិយាយទៅជួនកាទៅបរទេសដទៃទេគេចង់ប្រងប់ចិត្តខ្មែរដឹងថាខ្មែរជឿព្រះគេថាខ្មែរយើងឯណាភ្នំពេញរលត់ស្អីណាក្រុងថេបរលត់ភ្នំពេញរលាយឯណាស្អីណាសវាយសៀមរាបឯណាគេនោះគេចេះតែថាទៅគេថាពុទ្ធតំនីទៀតដល់ពេលយើងឯងវាជឿស្ដោកអូយព្រះថាយ៉ាងហ្នឹងចប់អត់ហើយមិនទៅប្រឹងប្រែងទេហើយប្រឹងអីក៏វានៅតែប៉ុណ្ណឹងបើប្រពន្ធទីទុកឯហ្នឹងជឿលើព្រះស្ដោកទៅហើយព្រះថាមិនគឺអញ្ចឹងមិនទៅប្រឹងប្រែងជំនះទៅអីនេះវាទៅអញ្ចឹងខ្ញុំមកពីយើងជឿរឿងទីទេព្រះឯណាដែលទីព្រះមានបង្រៀនឯណាទេឡតបងមានតែព្យាករទេដោយរឿងសបិនទាំង16យ៉ាងដែលអាត្មាធ្លាប់លើកឡើងនោះឧទោសអាត្មាលើកមួយស្ដាប់ទៀតធ្លាប់លើកមកមុនហើយលើកឡើងពីរឿងព្រះរាជាហ្នឹងគាត់ដេកយសោបថាឃើញបរោះម្នាក់ហ្នឹងគាត់អង្គុយវិញខ្សែជក់ហ្នឹងគាត់អង្គុយវិញអញ្ចឹងហើយក៏ទួយខ្សែវាធ្លាក់មកក្រោយទេហើយគាត់គិតទៅវិញអញ្ចឹងទៅគាត់មិនបានមើលស្អីគាត់ដល់ពេលមានឆ្កែចចកមួយហ្នឹងមេឆ្កែមួយហ្នឹងមកក្រាបក្រោមគ្រែគាត់ហ្នឹងហើយជិះទាំងគៀមអាចុងខ្សែហ្នឹងទៅហើយគាត់ជិះទៅវិញទៅនឹងជិះស៊ីរហូតគាត់វាឆ្ងល់ថាយល់សោបអីអញ្ចឹងហើយយកទៅប្រាប់ព្រះដល់ពេលប្រសាមពុតប្រាអនាគតាំងសាញ្ញានព្រះអង្គដឹងរឿងអនាគតថាតទៅវាត្រូវយ៉ាងម៉េចព្រះអង្គក៏ប្រាប់ថាអោះរឿងដើមហ្នឹងគឺវាត្រូវកើតខាងមុខដល់មិនមែននឹងឥឡូវទេសម័យតទៅណាមិនដឹងសម័យណាទេព្រះអង្គគាត់និយាយថាសម័យមនុស្សតទៅហ្នឹងគឺស្ត្រីទាំងឡាយហ្នឹងឃ្លាវខ្លាទៅក្នុងរឿងកាមស្ត្រីណាខ្ញុំនិយាយយ៉ាងថាបន្ទោសតែញោមស្រីហ្នឹងញោមស្រីហ្នឹងគាត់ឃ្លាវខ្លាទៅក្នុងរឿងកាមចង់និយាយថាតម្រេកខ្លាំងពេកទៅពេលណាដែលមិនឆ្អែតឆ្អន់ទៅក្នុងរឿងកាមច្រើនតែក្បត់ស្វាមីហើយប្តីនឹងខំប្រឹងប្រែងរកស៊ីទៅទាំងយប់ទាំងថ្ងៃយកទ្រព្យជូនដាក់ផ្ទះហើយប្រពន្ធចេះតែលួចលាក់មួយសហាយខាងក្រៅហើយយកទ្រព្យដែលប្តីខំរកបាននោះណាទៅចិញ្ចឹមសហាយរបស់ខ្លួនព្រះអង្គថាតទៅស្ត្រីមានអញ្ចឹងខ្ញុំធ្លាប់ឃើញអត់ខ្ញុំបែបហ្នឹងប្តីចេះខំប្រឹងរកទៅថៃទៅកូរ៉េទៅអាត្មានិយាយអញ្ចឹងទីថាចំយល់មែនទេប្តីចេះខំប្រឹងរកទៅប្រពន្ធចេះតែបងទៅប៉ុន្តែមានសហាយមានអីចេះតែយកចិញ្ចឹមខ្វាយអាត្មាធ្លាប់ឃើញដែរធ្លាប់មានរឿងមានរាវគុកដែរសម័យនេះមានមួយទេប្រតតទៅច្រើនណាឬថាច្រើនទៅហើយតែអាត្មាជួបនៅមួយឡើយទេបើនៅស្រុកថៃធ្លាប់ជួបច្រើនថៃយ៉ាងមែនថៃទ្រាំតែបានប្តីការសពគ្រប់ថាជា4 5គេដើរគេទៅនៅសាលាអញ្ចឹងគេបានដល់ពីក្មេងទៅ14 15គេមានប្តីអសង្សាគេ1 2 3ចេញទៅធ្វើការនៅណាមាននៅនោះបានកូនយកទៅផ្ញើយាយទៅនៅផ្លាស់កន្លែងធ្វើការបានមួយទៀតមកប្តីក៏ដូចគ្នាដែរទៅកន្លែងណាបានកន្លែងនោះតតែគេអាយុប្រហែលជា30ជាងនោះគេថារោគលែងបានហើយនឹងបានគេការទៅចរតាស៊ីវិលអញ្ចឹងមកអញ្ចឹងហើយម៉ែយើងចង់ដែរប្រសាមពុទ្ធថាអញ្ចឹងហើយរឿងនឹងប៉ិតអត់ញោមអញ្ចឹងហ៎វាជារឿងដែលកើតត្រូវតាមហេតុផលព្រោះធម្មតាតារាគៈច្រើនហើយគេចាប់ដើមហើយ
nâng bài nâng à, phổ bài nâng cái hà thạc chia co, phổ phồn bàn tê thế nhung, phổ phồn bàn tê thế chỉ biết xây đường sọc mai dương, phổ phồn đại ơi mọt đó đi, phòng đại dây đường sọc mai đây, còn thà phổ phồn tê mai dương thay dây thay cho rất là rương, manu khôi tê đại dây nó, chuẩn cá tự bồ tê đại tê đi, cái đằng thạc mai dương chưa bệ na tu là cái pi tu là phổ tử dục hai chứ cái này, ở tập bệ tham ấy cứ giống nhanh para bị bệ thế vậy, phổ phồn tê thay chẳng mà, ai đi ngọt đâu, cái tham ấy thay đó, phổ phồn đại tê thế nhung còn tự cho bệ, phòng đại tê thế. ពុតតែធំនីពុតទីពុតអីនេះគ្មានទេក៏ពុតមានតែព្យាករឲ្យព្យាករក៏មិនតេតងរឿងយើងដែរព្យាករឿងផ្សេងទេខ្ញុំត្រូវយល់ពុតតែទីទេនេះអាត្មាគ្រាន់បញ្ជាក់ទេដឹកគុណបកស្រាយរឿងស្រោចទឹកឲ្យបានក្តៅហើយបានក្តៅលោកទេប្រហែលជាលោកខឹងអាត្មាហ្នឹងតែខឹងអីទេណោះស្រុកយើងសពថ្ងៃហ្នឹងគួរនិយាយនេះបានយាយទៅមិនមែនរិះគន់នេះមិនបានទេ ກໍຖ້າឲ្យយើងនិយាយថាយើងនិយាយក្នុងថាអើយរិះគន់ហ្នឹងឲ្យមើលផងឬគន់ហ្នឹងឲ្យស្រួលស្ដាប់បន្តិចមកមានហេតុមានផលផងកុំជេរប្រចោឲ្យអញ្ចឹងណាខ្ញុំត្រូវការស្ដាប់ពាក្យដែលមានហេតុផលឲ្យប្រើសម្ដីស្រួលបួរទៅខ្ញុំអាចស្ដាប់បានយើងអញ្ចឹងបានបើយើងនិយាយថារិះគន់តែគ្នាឯងអញ្ចឹងក្នុងន័យថាម៉េចអញ្ចឹងបើគ្នាឯងលោកដូចគ្នានិយាយបានទេកាលណាមិនដែលគិតថាគ្នាឯងទេតែត្រូវនិយាយយាយយាយវិញញោមដែរថាយ
ណាដូចតែគ្នាហ្នឹងគួរតែដឹងខ្លួនឯងហើយថាខ្លួនឯងមានភាពបរិសុទ្ធអត់អត់បរិសុទ្ធទេទៀនផ្លូវចិត្តប៉ុន្តែកណាមតែធ្វើទុច្ចរិតអីផងតែបានទៅលួចទៅប្លន់ណាទៅធ្វើទុច្ចរិតណាក្នុងសង្គមប្រទេសឡតគ្រាន់តែទុច្ចរិតផ្លូវចិត្តដោយសារចិត្តវាមិនអស់លោកធម៌ដៃកូនអស់ហើយមែនបអស់ហើយជួយប្រាប់កណាផងចាឈ្មោះអីហ្នឹងឌីណាលោកអីប្រសក់នេះចង់រិះគន់កណាឆាតមកមានអីកណាឲ្យរិះគន់តាធ្វើខ្លួនឯងដូចអ្នកចេះដឹងណាអូកណាចេះដឹងតិចតួចទេបានចេះតែប្រាប់ទៅមកវាយល់ថាញោមក៏ដឹងណាបើដឹងថាញោមដឹងហើយបែរទៅនិយាយទៅនេះគុណចេះដឹងជួយប្រាប់ផងទៅកែលោកកណាវាមិនចេះទេបានកណាច្រឡំធ្វើចេះអញ្ចឹងវាខ្មាស់គេដែរនេះគុណអ្នកចេះមិនជួយប្រាប់ផងញោមអ្នកចេះមិនជួយប្រាប់ផងយើងនៅតែនិយាយភាសាហ្នឹងមិនចប់អញ្ចឹងខ្មែរយើងប្រើភាសាហ្នឹងសម្រាប់គ្នាលៀងកោតខ្លួនឯងស្អាតទៅចាំលៀងគេអាហ្នឹងភាសាសម្រាប់មួយណាថាខ្មែរថាខ្មែរមិនដាច់យល់អញ្ចឹងទេបរទេសនាំនិយាយប្រវត្តិនៃពាក្យហ្នឹងណាបរទេសនាំនិយាយអាពាក្យចង្រៃនោះលៀងខ្លួនឯងស្អាតទៅចាំលៀងគេខ្ញុំគិតថាមិនបើថយជនណាលៀងខ្លួនឯងស្អាតណាដូចក្នុងរឿងសង្គមគេនិយាយថាអ្នកឯងមិនខ្វល់ខ្វាយរឿងនយោបាយសោះគិតទៅរឿងដេកស៊ីប្រទេសខ្លួនឯងមិនរវល់សោះហើយយើងនិយាយថាមិនអ្នកឯងស្អាតអីនោះលៀងខ្លួនឯងស្អាតនឹងបាននិយាយគេអញ្ចឹងហ៎អត់ចេះតែយ៉ងទៅចឹងនិយាយថាដូចកណាអ្នកបោះអញ្ចឹងចាំលៀងខ្លួនឯងស្អាតសិនណាអរហន្តោខុសហើវឹងវឹងអញ្ចឹងបាននិយាយរឿងនេះបានបើថាខ្លួនឯងនៅសៅមងផ្លូវចិត្តខ្លះខុសក្នុងសិក្ខាខ្លះនិយាយគេបានអញ្ចឹងឈួតតែដឹងនិយាយបានទេតាមិននិយាយបានខ្ញុំក៏បង្រៀនអ្នកស្រុកយើងអញ្ចឹងស្រុកយើងនោះវាកំពុងខ្វះអ្នកនិយាយផងបើសិនដូចគុណវាចេញញោមឯងនឹងចេញឡាយចេញអីនិយាយអញ្ចឹងតាអាត្មាដេកផ្ទះបាត់ហើយមកមានតែចង់ឡាយស្អីឡាយទាំងចៃដននេះតានិយាយនិយាយគេប្រឹងទៅរករឿងផងបានមកវាឃើញមិនសូវមានអ្នកនិយាយក៏និយាយខ្លះទៅហើយគាត់តែខ្លួនឯងដឹងខ្លះក៏និយាយទៅបើយើងនិយាយថាទៅចេះដឹងអីនិយាយអញ្ចឹងចប់អត់មកចាំប្អិនចុះមកទូមានមែនចាំប្អិនប្រព្រំណាមកនិយាយចាំអ្នកស្អាតបរិសុទ្ធចាំប្រពន្ធមកនិយាយមិននិយាយបានមែនប្រធុជននិយាយគ្នាបានទេកុហកនិយាយលោកបានទេមែនលោកនិយាយកុហកបានទេគាត់និយាយបានតែគាត់ថាពេលខ្លះយើងគិតថាវាហួសហេតុពេលណាដែលយើងមិនគិតពីខ្លួនឯងសោះណាខ្លួនឯងមិនដឹងជាស្អីឡើងវាទទួលយកអត់បានសោះវាខុសខ្លាំងពេកទុច្ចរិតក្នុងសង្គមអញ្ចឹងហើយមិនព្រមកែប្រែសោះឃើញតែថាឲ្យគេតែម្យ៉ាងយើងនិយាយបានយើងនិយាយអញ្ចឹងថាវាមិនសូវសមប៉ិនបើនិយាយថាមិនឲ្យនិយាយគ្នាមិនកើតទេប្រកាន់ចរិតអញ្ចឹងអាលីអស់អានឹងចរិតអ្នកខាងកើតតែគេបរៀនយើងតែកុំនិយាយគ្នាកុំចេះដឹងរឿងគេហ៊ានស្បែកដាច់អ្នកខ្លាចបែកជាចាញ់និយាយព្រះឈ្នះជាមានោះគឺមកពីនងហើយម៉ែយើងតែនិយាយភាសាហ្នឹងណាយើងវាថាតាមគេតើបើញោមចេះដឹងញោមជួយប្រាប់ផងទៅញោមហើយញោមឈ្មោះឌីណាមិញកុំនិយាយអញ្ចឹងសម្រាប់អាត្មាអាត្មាបដិញ្ញាឯតាអាត្មាមានបរិសុទ្ធអីទេ
សពថ្ងៃហ្នឹងអត់បរិសុទ្ធទេឬផ្លូវកាយរឿងផ្លូវចិត្តនេះមិនមែនបរិសុទ្ធផ្លូវកាយកាយបានធ្វើអីប៉ុន្តែបរិសុទ្ធទេផ្លូវចិត្តនៅមានការស្រឡាញ់នៅមានការស្អប់នៅមានការចោតចំពាក់នៅឡើយទេបាត់ដឹងថាកន្លែងណាគួរនិយាយបាននិយាយទៅកន្លែងណាខ្លួនឯងនិយាយមិនបានទេអាហ្នឹងក៏អត់ទៅបានបើមិនអោយនិយាយគ្នាគឺចប់ហើយកុំគិតចឹងក្បាលយើងវាធ្វើវាអីហ្នឹងគិតប្រេះប្រដាស់ចឹងចឹងបានលេីស្រុកនិយាយទៅនិយាយកណាបានវិញតើមិនមែនមកអោយនិយាយណាចង់ផុសចង់ឆាតអីតាមចិត្តតើមិនមែនអោយនិយាយណាអាចនិយាយបានតើគាត់តើអោយនិយាយរឿងពិតមកកុំនិយាយរឿងដែលមិនពិតគាត់តែចង់និយាយតិចតួចរឿងសោកស្ដាយស្អីខ្ញុំទៅជឿរឿងខាងនោះពេកវាត្រូវទេប្រពន្ធបានបង្រៀនយ៉ាងទេវាខាតតែពេលខាតតែទ្រពខូចតែក្បាលតើកាលណាយើងទៅជឿរឿងយ៉ាងយ៉ាងវាធ្វើយើងទន់ខ្សោយយល់ទេទន់ជ្រាយមនុស្សដែលមានជំនឿច្រើនមានការទន់ជ្រាយអាចជំនឿខុសណាប្រពន្ធមិនបង្រៀនមនុស្សឲ្យយើងទន់ជ្រាយណាប្រពន្ធនោះដល់ពេលយើងជឿរឿងក្រៅខ្លួនឡើងពេកវាទន់ជ្រាយឃើញខ្មែរយើងពីដើមពឹងថ្មទេទៅវាយមួយគេលាន់វាវាយថ្មបែករត់បាត់គេថាអាទិទេពដួលបាត់ទៅហើយយើងមិនទៅប្រឹងអីទៀតណាលំពេងមានក្នុងដៃកំឡុងមានមិនក៏មិនតតុលទៅពឹងរឿងដុំថ្មដល់ពេលគេរំលេងថ្មបានទៅអស់ទីពឹងទៅឈួតចឹងទៅអានោះមិនទាំងជ្រាយដល់ពេលយើងសត់ថ្ងៃគិតទៅរឿងបាយសីគិតទៅរឿងស្រោចទឹកគិតទៅរឿងបនអរិយអ្នកតាដល់ពេលប្រទេសជាតិមានរឿងគេឲ្យចូលរួមអត់ចូលរួមទេអាឡៃណាទៅអុជធូបបនទេវតានោះតែទៅរួចអានោះមិនទុនជ្រាយអាទុនជ្រាយចេះហេតុនាំឲ្យយើងវិញនេះអត់ដែរឃើញទៅរឿងនឹងទេអីអានេះគឺជាចំណុចមួយដែរនេះវាជាសរសៃមួយដែលនាំឲ្យដូចថាវាមកវាជាមកផ្នែកមកភាកមួយដែលនាំឲ្យយើងវិញនេះវាមិនថាស្រុកយើងឲ្យលេីព្រោះរឿងស្រោចទឹកនឹងតែម្យ៉ាងទេតែវាជាចំណែកមួយដែរបើកុំព្រោះថាស្រុកអ្នកស្រុកយើងវាងប់ងល់ទៅក្នុងរឿងយ៉ាងចឹងម្លេះគាត់ខ្លាហានបាត់គាត់ឃ្លាវខ្លាគាត់ពឹងខ្លួនឯងបាត់ដល់ពេលគាត់ឃ្លាវខ្លាគាត់ពឹងខ្លួនឯងវាត្រូវពឹងសមត្ថភាពរបស់គាត់ទៅក្នុងការកសាងប្រទេសមិនចឹងបើដោយសារគាត់សំអាងរឿងខាងក្រៅជួយនោះបានជួយគាត់ចិត្តដេកទៅមិនទៅទីទៀតដល់ថ្ងៃទេវតាគេបាច់អីបាច់អីមកបានសុខបានស្ដីសេរីសួស្ដីចឹងទៅស្រុកយើងនឹងរកស៊ីមានបានចឹងចេះតែគិតចឹងអានោះថាមកពីណាថាមកពីការសន្សំរឿងជឿទៅក្នុងរឿងខាងក្រៅក្រៅនោះយល់ទេបានយ៉ាប់មែនបើដូចកូនអាចជួយនិយាយផងទៅកុំបន្ទោសតែម្យ៉ាងចឹងកាលណាមិនអោយបន្ទោសទេប៉ុន្តែពេលដែលយើងបន្ទោសហើយនឹងនិយាយផងទៅកុំបន្ទោសគេហើយដេកញោមអ្នកបកកាយបន្ទោសគេណាអានេះមិនកើតទេអានោះមិនកើតទេមិនអាចទេមិនខ្មេះទេបន្ទាប់ពីបន្ទោសគេហើយនិយាយខ្លាំងនិយាយខ្លះទៅអញបន្ទោសគេក៏ពិតមែនដែរថាវាមិនកើតវាមិនបរិសុទ្ធវាមិនខ្មេះទេបន្ទាប់ពីបន្ទោសគេហើយបន្ទោសគេ10ដងយើងចេញនិយាយ20ដងចឹងមកបន្ទោសគេ20ដងយើងនិយាយ30ដងហើយបានវាសមការបន្ទោសរបស់យើងដល់ពេលយើងបន្ទោសគេហើយយើងមិននិយាយសោះហើយបន្ទោសគេទៅអីចឹងទុកឲ្យគេនិយាយទៅអានេះមិនកើតទេអានោះមិនកើតទេនឹងបានតែអញទេបានអញកើតអើបើថាអញ្ចឹងពេលដែលគេដេកនេះឯងចេះនិយាយទៅណែជួយបញ្យលគេទៅជួយទៅអានឹងវាក្រន់ប៉ុន្តែពេលថាគេហើយដូចសម្លាប់គេចឹងដល់ពេលគេលែងនិយាយលែងស្ដីឯងលែងនិយាយដែរអឺវាទៅចឹងទៅខ្ញុំមិនចប់អស់នេះចឹងពុទ្ធមនីពុទ្ធព្យាករហ្នឹងសុបិននិមិត្តខុសគ្នាយ៉ាងណាដែររឿងពុទ្ធមនីដូចខ្ញុំកណាបាននិយាយអញ្ចឹងថាប្រពន្ធដែរទីទេទីទីប្រែតែស្មានតាអ្វីណាដែលយើងវាមិនច្បាស់លាស់ហើយយើងវាចង់ប្រាប់គេពេកយើងវាចង់អាកាត់ទុកមុនយើងគិតថាទៅអញ្ចេះអញ្ចោះអញ្ចេះអញ្ចោះអានឹងថាទៅទីប៉ុន្តែសួរច្បាស់ទេអ្នកទីទាំងឡាយមិនដែរច្បាស់ទេតាទីក៏អត់ច្បាស់ណាស់បើច្បាស់មិនហៅទីដូចថាអ្វីណាដែលយើងចាប់បានដោយដៃយើងមើលឃើញហើយសួរថាអ្នកឯងទីអត់ទីធ្វើអីបើខ្ញុំចាប់បានហ្នឹងខ្ញុំមើលឃើញភ្នែកទីទៅអីឈួតទេទៅទីទៅអីរបស់នោះខ្ញុំចាប់ដៃមិញសោះមើលឃើញភ្នែកសោះច្បាស់ចាស់ហើយទៅទីទៅអីហើយប្រពុតជាបុគ្គលមិនច្បាស់យ៉ងបងអ្នកត្រាស់ដឹងណាពុទ្ធិណាដល់ពេលយ៉ងប្រពុតគ្មានការទីទេមានតែព្យាករអាពាក្យថាព្យាករៈព្យាករោហ្នឹងមកពីថាវិភាសាបាលីណានឹងអាករៈករៈហ្នឹងប្រែទៅធ្វើថែមអាមកប្រែថាឲ្យប្រកបដល់ពេលវិហ្នឹងប្រែច្បាស់វិអាករៈផ្លាស់ទៅជាព្យាករៈព្យាករហ្នឹងប្រែថាធ្វើឲ្យច្បាស់លាស់យករឿងដែលវាត្រូវតែមានមែនហ្នឹងមកបើកបង្ហាញដល់អ្នកស្ដាប់ឯនេះឲ្យវាច្បាស់លាស់និយាយថាព្យាករដូចតនិចនីលកាដែលវាត្រូវដល់ចឹងដល់ពេលយើងនិយាយទុកមុនថាខ្ញុំធ្លាប់ចំណាំមើលទៅដល់ម៉ោងនេះទៅដល់រយៈពេលប៉ុណ្ណេះវាត្រូវដល់តនិចនេះរយៈពេលនេះត្រូវដល់តនិចនេះ
ដល់ពេលយើងក៏និយាយទៅថាវាត្រូវអញ្ចឹងមែនកុំឲ្យតានាឡិកាអស់ថ្មបើថាថ្មវានៅតែមានទេត្រូវតែអញ្ចេះមើលតាមហេតុតាមផលដល់ពេលយើងច្បាស់លាស់ហើយយកមកនិយាយអញ្ចឹងគ្រាន់តែរឿងមិនទាន់កើតឡើងគេថាព្យាករឯពាក្យថាសុបិនឬនិមិត្តហ្នឹងសុបិនហ្នឹងប្រែថាយល់សពគេសំដៅយកអារម្មណ៍មួយដែលវាមិនប្រកបថាជាលក់ហើយក៏មិនប្រកបថាឡើងកានវិធ័យចង់និយាយថាមនុស្សយើងពេលលក់ថាប្រវាំងកចិត្តប្រវាំងកចិត្តគឺចិត្តដែលវាមិនដឹងរឿងអីនិយាយគឺស្ដាប់កែលោប្រវាំងកចិត្តនឹងស្អីណាបបាក់ស្ដាប់ប្រវាំងគឺចិត្តគឺចិត្តដែលអត់មានអារម្មណ៍អីសោះមិនមែនពេលមនុស្សដេកលក់ហើយអារម្មណ៍ទាំងឡាយទៅនៅក្នុងដល់ម៉ោងទៅខ្ជាប់វិច្ចទៅក្នុងដល់ពេលដល់ម៉ោងចេញមកវិញវិច្ចយកមកវិញមិនមែនទេអារម្មណ៍ណាទៅនៅក្នុងប្រវាំងអត់មានទេពួកស្រឡាញ់ពួកស្អប់ទាំងឡាយអត់មានក្នុងវាំងទេតែថាចន្លោមប្រវាំងរសាទុកនៅស្រឡាញ់ស្អប់ចឹងណាប្រវាំងមិនមែនរសាទុកនៅភាពស្រឡាញ់និងភាពស្អប់ទេកិលេសមិនមែននៅក្នុងប្រវាំងទេប្រវាំងគឺជាចិត្តមួយដែលប្រះចាក់អ្វីទាំងអស់ពីដើមឡើយយើងចេះតែកាន់យកថាម៉េចឲ្យតែចិត្តជាប្រក្តីនៃចិត្តបើមិនខាញ់ស្រឡាញ់បើមិនស្រឡាញ់ស្អប់បើមិនស្អប់ច្នែនបើមិនច្នែននេះចិត្តល្អយើងយល់ថាចិត្តនឹងតាំងប្រឡាក់រហូតប៉ុន្តែវាមានឱកាសមួយមានពេលមួយដែលចិត្តអត់ប្រឡាក់អីសោះមានមួយខណៈដែលចិត្តមិនប្រឡាក់អីសោះគឺប្រវាំងចិត្តដោយសัตว์វាចូលរុនអញ្ចឹងការវានៅខាងក្រៅវាចាប់នេះវាចាប់នោះវាទៅឆ្វេងវាទៅស្ដាំតែដល់ពេលវាចូលរុនគឺវាដេកវាសម្រាកចិត្តនោះក៏មានសភាពយ៉ាងដែរពេលដែលចូលកាន់ប្រវាំងគឺអត់មានការអត់មានអារម្មណ៍ទេស្រឡាញ់ស្អប់កិលេសឯណាសៅមងស្មោកក្រួយគ្រូគ្រីអត់មានទេតែដល់ពេលណាវាឡើងកាន់វិថីគឺអាពួកនឹងផុសមកហ្មងនិយាយយ៉ាងចម្លែកណាស់ខ្ញុំអាត្មាឧបមាឲ្យស្ដាប់ឧទោថាញោមយកឈើពីទៅដោះគ្នាចេញភ្លើងអញ្ចឹងណាសួរថាភ្លើងនៅណាដបងភ្លើងអត់មានទេណាប៉ុន្តែកាលណាធွာទាំងឡាយគឺឈើទាំងពីរនេះគួតចូលគ្នាប្រឆេះក៏នៅនឹងអាចឈើទាំងពីរក៏គួតគ្នាកម្លាំងអ្នកគួតក៏មានធွာទាំងឡាយនឹងបោកបញ្ចូលគ្នាសត្វភ្លើងកើតឡើងមកនៅលើលោកនឹងមានអញ្ចឹងធម្មជាតិបុកខ្លះបើអត់មានគេគឺវាអត់មានបើមានគេផ្សេងផ្សេងនឹងផ្សំផ្គុំចូលគ្នាទើបវាមានពេលដែលផុតពីគេគឺវាអត់តែបើមានគេគឺវាមានដូចគ្នាពេលណាដែលចិត្តចូលកាន់ប្រវាំងស្រឡាញ់ស្អប់ទាំងឡាយអត់មាននេះតែកាលណាចិត្តនេះត្រូវបានរំខានដោយកាយប្រសាទប្រសាទទាំង6ណារំខានជំរុញបេះដូងពួកចិត្តនៅអាស្រ័យបេះដូងដល់ពេលបេះដូងត្រូវបានរំខានចិត្តនឹងក៏ត្រូវបានរំខានដូចយើងដាក់ក្របគ្រោះលើស្គរអញ្ចឹងពេលណាយើងវាយស្គរទូងទូងទៅក្របស្បែកស្គររូបវាអង្គើក្របគ្រោះក៏វារង្គើដែរពេលណាដែលកាយយើងត្រូវបានគេចាប់សំឡេងត្រូវបានលើភ្នែកយើងត្រូវបានឃើញអញ្ចឹងមកប្រសាទទាំងឡាយហ្នឹងប្រព័ន្ធរាងកាយហ្នឹងវារុញជំរុញដល់បេះដូងនេះបើសិនបើតិចអីតែបើច្រើនដូចគេទាញដៃទាញអីអញ្ចឹងខ្លាំងវាធ្វើឲ្យបេះដូងនេះធ្វើចលនាដល់បេះដូងធ្វើចលនាបេះដូងវាជំរុញកាយវាជំរុញចិត្តពួកកាយចិត្តវាស្រ័យគ្នានោះដល់ពេលបេះដូងវាជំរុញចិត្តចិត្តនឹងវានៅមិនសុខវាផុតចាក់ប្រវាំងវាចាប់ផ្ដើមរាវរកអារម្មណ៍រាវរកអារម្មណ៍ក៏ចាប់ផ្ដើមឃើញចាប់ផ្ដើមលឺយ៉ាងម៉ងចាប់ផ្ដើមតាំងពីវាចាប់យកអារម្មណ៍ស្រឡាញ់ស្អប់វាមកតាមនោះអ្នកកលេសទាំងឡាយចាប់ផ្ដើមអើពេលនោះឯងស្រឡាញ់ស្អប់ស្រឡាញ់ស្អប់ស្រឡាញ់ស្អប់ដល់ពេលព្រះអរហន្តទាំងឡាយវឹកហាត់ចិត្តរបស់លោករហូតដល់លែងមានអពុកនោះម៉ងស្បែកតែចិត្តលោកចេញចាក់ប្រវាំងមកក៏លែងមានអីដែរលែងមានអាស្រឡាញ់ស្អប់នឹងទៅជាមួយលោកសំអាតវាឯនោះដូចទឹកមកផ្ទាល់អញ្ចឹងលោកដាក់ចូលនៅសាជូដាក់មកដុំទៅអលិញអត់មានឯណាត្រូវកឯណាទៅមានកំណកមានកំមអីទៀតអត់ទេទោះទុកយូរប៉ុណ្ណាក៏ដោយក៏លែងមានសម្រាមដែរដោយសារទឹកវាមិនសុទ្ធហើយអញ្ចឹងចិត្តបបព្រះរនចឹងចំណាយវាថយជឿនយើងអត់ទេតែកាលណាផត់ចាក់ប្រវាំងមកស្រឡាញ់ស្អប់ស្រឡាញ់ស្អប់មកតែកាលណាជាប្រវាំងអត់មានសល់ទេនឹងចិត្តដល់ពេលពាក្យថាយល់សពឬសបិនហ្នឹងគេសំដៅយកអាចិត្តដែរមិនផុតដែរវាមិនមែនជាប្រវាំងសុទ្ធហើយក៏វាមិនចេញមកខាងក្រៅចាប់យកអារម្មណ៍យ៉ាងចំដែរគឺវាអត់ប្រកបជាវានៅកណ្ដាលហ្នឹងឧបមាដូចយើងកំពុងដេកលក់អញ្ចឹងគេទៅគោះទ្វារតោកតោកយើងមិនចាប់ដើមប្រាស់ដល់ពេលចាប់ដើមប្រាស់ចាប់ដើមបើកភួយហើយងើបមកមិនគួយស៊ីសុលវាមិនដឹងណានិយាយធ្វើស្អីមិនច្បាស់លាស់ទៀតតើតែយកដៃទៅរាវបើកទ្វារបើកទ្វារមើលមុខគេច្បាស់ទៀតអាឡៃតញីភ្នែកតើយកដៃចាប់ស្ទាបចាប់អីមកមិនដឹងថាណាអានោះសំដៅយកចិត្តដែលកាន់យកអារម្មណ៍ហើយគឺច្បាស់យកអាកាត់ថាអូអ្នកនេះចៅអញក្មួយអញមកហៅអញគេធ្វើអីប៉ណ្ណាក្នុងគណៈដែលយើងបើកភួយមកងើបអង្គុយស៊ីសុលនោះមិនមែនជាការដេកលក់ហើយក៏មិនទាន់ដឹងថាអ្វីកើតឡើងដែរមិនដឹងថាណាមកហៅខ្លួននេះអត់ទាន់អាកាត់ទេហើយក៏មិនមែនជាការដេកលក់ដែរអារឿងសុបិននោះគឺយកវាមានអារម្មណ៍មួយខាងក្នុងយកដែលមិនមែនជាការមិនមែនជាចិត្តដែលឡើងកានវិថីមកខាងក្រៅហើយក៏មិនមែនជាការដេកលក់សុបដល់ពេលអារម្មណ៍ទាំងឡាយដែលវាកើតក្នុងគណៈនោះគេហៅថាសុបិនចិត្តដែលចិត្តប្រភេទបែបនោះគេហៅថាសុបិននិមិត្តនោះគឺរូបភាពដែលធ្វើឲ្យចិត្តនឹងវាចាប់និមិត្តនោះណាគឺអារម្មណ៍ដែលចិត្តបែបនោះចាប់គេហៅថានិមិត្តដល់ពេលសុបិននោះគឺសំដៅយកតួចិត្តដែលវាចង់
chất na đại tham ái rượu máu đúng chất na đại biến sự bẹp đúng cái hà ta sọp bẹn nè chất chấm nay à ro mày na đại thua ở chất chấp không còn nặng bẹp đúng cái hà ta nị mật những tranh bị tha sọp bẩn nị mật mà nhung vô bị nó sọp bẩn nị mật đấy cái bơ lên trong khơi u nhôm tham mà nhận lái tới đi còn cái nào mình toạc ba na thì ó rừng lái giờ lái nhung còn tha về thế kia thì còn dương về nhôm đang sai vậy ta rồi giờ bị bên chụp nách mình lo về thế kia thì còn chỉ thọ mà nào cái này là cô giấy bán cái này là cô giấy bán ót đấy bồi bàn bò nhôm lúc ôn thì môn từ mục tiền không chọn định nào ó mình chọn cái còn chồng dây hai paul bị con đang tịnh thì chọn ảnh con đó để tao ngày tham tôi sập tham ai tham nó khơi lại khơi on thì muốn ao tao khơi lúc nào dây rừng bình đấy mình tray song sao ta ham khuẩn đắng cái giang mấy nhôm tham dây tí tuổi ta lúc mình chơi ta ham mình á và giặt ót bay độ ai ọt bài mấy tiền nè sọc cana bắc kinh bài giàu tân nam chi nè phong đại thời hàm bọn sau mình na gọt phong mày ở cọt cọt nhôm ơi tịt tuổi bán ơi cọt bắc kinh bị chạy nhiều phong nhôm không là cọt trong bắc kinh lôi còn cọt xua để côn khoác khát đây bạp cana mà rồi mà mình khoác khát đây nhôm ngày mình cướp còn từ khai ấy riêng ọt bài còn là mà chẳng hàn chăn đa bần tân nam các bạn này mình từ bật lại khai từ ọt lôi riêng nó khơi trong riêng đây nè trong tranh riêng nơi bọn chỉ đơn phải cà ruột mình qua tây tiên đường bài chan nó lại ọt bài vậy ọt bài mình đâu vọt cái nào còn bài chan nó của bên tân điền bây giờ được thừa sấy mình ọt bài chan nó nè sọc tham ai cái mình đo thân nông tây mình thì nó ọt mai giờ giang nào còn mọi lúc sập đây nhôm tham bây giờ mình ọt tây tiên chăm không cần nào bực kinh mấy thầy nhôm đã sọc tham gia các ta, đường bài chăn gọt mình từ quạt khát đấy, còn một trăm bài chăn, ta lo gọt ấy còn, gọt mình từ từ là hà mình na ọt thôi này, tao bây tập từ lề làng mao của mẹ mình đây tha ọt miền bài chăn này, còn toàn ọt sợi, bà nè sọc mình bắc kinh còn đang nhôm tham gia đây, nhôm tham gia tao lành tham gia ngọn, một ngày vừa tinh tinh vừa là xua là côn cả đây, côn cả đây, còn trong ai tham gia lại tao thì cái thà chặt cái đầu rương, côn ơi cầm lại tao lại cái đầu rương tham gia. Cột cân sân ngóm tới ọt bài nà chán nơi nhôm bọn này. Bọt bài chán miền sạc. Phải. Ọt miền bài chán thì miền sạc tới. Ngó bòi. Miền bọn này. Có được bài chán tầm bàn đấy. Miền từ toàn nửa rụng bài đấy ná. Đó đó bài chán bàn. Vừa ta mà thầm mà nơi cho mua nhôm ai bên đang tới ọt bài chán này thầm mưa. Nhôm ai chả đặc giống không. แต่ธรรมะตอนเดินวนไม่นั่งตอนใบชันไม่ได้ยมไอ้ในสกนะตอนเดินคางธรรมะกีในสระแพทพอได้ใบยืนใจปีศาจไปคลาทวีมันไปรู้สระดับเบียบะสระดับติดได้ไปคลาธาตะใดกีก็เกยปลากระบาได้กีดังเข้าดังเตยเลยจ้าคลายยืนอ่อนใบชันน้องก็ตัดเรื่องใบมั้งดูกระไรไรท่านเงียบเป๊ะยมเมื่อซ้อมเสร็จเฮ้ยยกไอ้ถึงมันสระเตี้ยเตี้ยก็ไปไปบอดบายชันมาสกปรกหน้าเนี่ยบอดบายสกปรกลายได้จับไปจับกัดจังตาบานเมาใหญ่ไอ้สองนี่จับไปจับจังนะจังไงก็น่าเชี่ยประสองมนุษย์จำตายบังกาปัญหาจำเป็นตัวปัญหาที่มนุษย์ได้จำมาเสียนี่หรือกอดเท้าเนี่ยแซนดิมกอดเท้าโยมดีนานกอดเท้าโยมไอ้มนุษย์จำมาเสียนเนี่ยมาท่าเลยไอ้อดจุยใหญ่ขนาดนี้ก็เดินท่าติดเนี่ยได้รีก้นสไตปะปอลก็ยาวเอาลูกมวยปอมไอ้เด้งรีก้นที่บ้านปะทำไมเป็นมารีก้นอ่ะทำไมเป็นบอลสไตเกิดรีก้นไปซ้อมอยู่ก็เด็กก็ด่าได้ทำอะไรดีกรวนติดอะไรเบี้ย
យ៉ាប់ដល់ពេលខ្ញុំគេរិះគន់យើងមានអីខុសគាត់ថាសម្រាប់ការរិះគន់ខ្លះនិយាយតាមត្រង់ថាវាទទួលយកបានណាពេលសម្ដីខ្លះដូចទទួលយកបានវាហួសពីអ្វីដែលយើងធ្វើយើងធ្វើមិនប៉ុណ្ណឹងដល់ពេលគេរិះគន់លើសពីហ្នឹងវាទទួលយកបានតែបើគេរិះគន់តាមអ្វីដែលយើងមានប៉ុណ្ណឹងមានអីតាមនោះទៅបើរស់នៅមិនឲ្យរិះគន់ទេមើលស្រុកយើងអញ្ចឹងគុណជួយបកស្រាយបនបាបពេលយល់សពអីគាត់ចុះអាចកើតបនបាបរឿងក្នុងគណៈយល់សពខ្ញុំដឹងជាខ្ញុំដឹងខ្លួនឯងច្បាស់ពេលដែលខ្ញុំយល់សពខ្ញុំកុំចាប់បាយអាត្មាថាកែលោថាអាត្មាថាទៅតាមកពីខ្ញុំពិសោខ្លួនឯងខ្ញុំគ្រប់យល់សពដែរមានស្រឡាញ់មានស្អប់ក្នុងយល់សពអាតួស្រឡាញ់តួស្អប់ខ្ញុំសំបីថាវាមានអំណាចរហូតដល់រុញកាយរបស់យើងឲ្យទៅធ្វើទុច្ចរិតឬថារុញកាយរបស់យើងឲ្យទៅធ្វើបុណ្យมันមានសមត្ថភាពក្នុងការរុញវាចារបស់យើងឲ្យធ្វើទុច្ចរិតឬរុញវាចារបស់យើងឲ្យធ្វើបាបតែខ្ញុំទទួលស្គាល់ជាក់ស្ដែងថានៅក្នុងការយល់សពនោះក៏មានការភ័យការខ្លាចការសោកការសៅការស្រឡាញ់ការស្អប់នោះអានោះជាអកុសលចិត្តមួយអាត្មាមិនចង់ប្រើពាក្យថាបាបទេពួកកាលណាយើងនិយាយបាបខ្ញុំគិតតែហៅថាបាបតោះធ្វើគេក្តៅក្រហាយព្រោះតែមកចិត្តយើងខ្ញុំហៅថាបាបអីឥឡូវអាត្មាអត់និយាយថាបាបទេអានិយាយថាជាអកុសលអារឿងការដេកយល់សពនោះក៏មានអកុសលក្នុងនោះដែរហើយក៏កើតកុសលក្នុងនោះដែរកុសលចិត្តប្រភេទនេះមានកម្លាំងខ្សោយមិនខ្លាំងទេត្រឹមតែជួយឧបត្ថម្ភដល់កុសលចិត្តដែលយើងធ្លាប់មានពីមុនមកអាបុណ្យចង់និយាយស្ដាប់ថាបុណ្យដែលយើងបានធ្វើពីមុនបងគឺតួសង្ខារមិនអញ្ចឹងសង្ខារបច្ចយាវិញ្ញាណណាងតួសង្ខារពីមុននោះនេះក៏ពងនិយាយរឿងស្លាប់ហើយកើតទៀតណានិយាយដោយបញ្ញត្តិការបានមកជីវិតក្នុងពេលឥឡូវនេះគឺមកពីអនុមអញ្ចឹងចាត់ទុកថាយើងបានអត្តភាពជាមនុស្សនោះអាយុប្រហែលជា100ហ្នឹងគឺដោយអំណាចនៃកុសលដែលយើងបានធ្វើពីជាតិមុនណាមួយដូចយើងចាក់ប្រេងចូលជាគៀងកន្លះលីត្រនឹងប្រហែលជាម៉ោង2-10ទៅលុតអញ្ចឹងរយៈពេលចាប់ពីខ្ញុំកើតរហូតមក100ឆ្នាំដែលខ្ញុំត្រូវស្លាប់ហ្នឹងចាត់ទុកថាត្រូវគ្រប់គ្រងដោយកសែបុណ្យដែលខ្លួនធ្លាប់ធ្វើដល់ពេលអាយល់សពមិញនេះអាតួកសលដែលកើតក្នុងការយល់សពមិញនេះអាហ្នឹងវាជួយឧបត្ថម្ភដល់អ្វីដែលយើងកំពុងតែមានស្រេចហើយអ្វីដែលយើងកំពុងសោយនោះវាចូលទៅវាជួយបន្ថែមឧបមាស្មើនឹងយើងលោកបន្ថែមប្រេងទីក្នុងជាតិបន្តិចអញ្ចឹងខ្ញុំវាថាវាត្រូវរលត់ម៉ោង 2-10 អញ្ចឹងដល់ពេលយើងលោកថែដាក់ថាជាមួយកូនលាព្រាទៀតទៅក្នុងនោះរឿងអកុសលរឿងកុសលដែលកើតចេញពីការយល់សប់ហ្នឹងជំនួយដល់ប្រវត្តិកាលហ្នឹងគឺអ្វីណាដែលកំពុងប្រតិទៅនេះវាមានអញ្ចឹងមែនហើយជាក់ស្ដែងខ្ញុំយល់សប់ខ្ញុំដឹងអត់តើខ្ញុំស្រឡាញ់សប់ក្នុងរឿងហ្នឹងឯងមានទេមានចិត្តបន្ទូស្រឡាញ់ក្នុងរឿងហ្នឹងមានមែនខ្ញុំមិនមែនអត់ទេមានមែនណាមែនថាថាចាំកពីទៅដឹងថាខ្ញុំស្រប់យល់សប់អត់អាត្មាស្រប់យល់សប់មានស្រឡាញ់មានសប់ក្នុងនោះដែរមានអញ្ចឹងកុសលអកុសលក៏មានដែរក្នុងការយល់សប់ហ្នឹងមានអត់ទេហើយកម្លាំងរបស់វានឹងវាជួយឧបត្ថម្ភដល់អ្វីដែលកំពុងមាននេះវាអញ្ចឹងហ្នឹងរឿងយល់សពមុខខំអូអាត្មាឆ្លើយតើខ្ញុំសំណួរខ្ញុំមិញនិយាយពីរឿងការយល់សពចម្រើនពរខ្ញុំប៉ណ្ណឹងចុះអាត្មាឡាយនិយាយតែប៉ណ្ណឹងទេជាស្រ័យខ្ញុំផងចាំពេលក្រោយទៀតបើមានពេលទំនេរចាំឡាយម្ដងម្ដងទៀតតែឡងចឹងខ្ញុំនមស្ការលាទៀនដែរបានចូលរួមគាត់តែចង់និយាយរឿងស្រោចទឹកនឹងតិចតែលូថាបាននិយាយតោះខ្ញុំជួយប្រាប់អារឿងយើងបកស្រាយដឹងខុសដឹងត្រូវវាមានអ្នកបកស្រាយហើយអ្នកមានសមត្ថភាពបកស្រាយប្រាប់ពីការពិតក៏មានដែរមិនមែនអត់ទេប៉ុន្តែអ្វីសំខាន់គឺសម្លេងនឹងបានលើដល់អ្នកស្ដាប់ទេដល់ច្រើនបើយើងថាលើហើយគាត់ស្ដាប់ឃើញតែរហូតលើតែរហូតតែគាត់បានពិចារណាអានឹងដឹងធ្វើម៉េចយ៉ាងទៅរុកខួរគាត់មិនគាត់ពិចារណាប៉ណ្ណាបើគាត់មិនបានលើផងយ៉ាងទៅគិតរឿងខាងដើមទៅថាមកពីគាត់បានលើយ៉ាងទៅជួយផ្សាយគាត់បានលើហើយផ្សាយយ៉ាងម៉េចយ៉ាងម៉េចសាច់លើញោមហើយអាត្មាបានតាមតឡាយនោះទៅម៉េចចម្រើនពរលាញោមចាំពេលក្រោយទៀត